នមស្ការហើយបង្គំជំបីនៃបត្រៃរតដែលជារតនៈដ៏ឧត្តមឧត្តមភាសាពងខ្ពស់លើសលោកទាំងនឹងសូមនមស្ការហើយបង្គំព្រះសង្ឃទាំងកណាគុណចាស់ព្រះអង្គនៅនៃវត្តភ្នំសន្ទូចក្នុងទឹកដីខេត្តកំពង់ឆ្នាំងក្នុងកម្មវិធីបុណ្យធនទាននឹងហែទៅកាន់វត្តខ្មែរសង្ឃស័កក្នុងដែនដីពុទ្ធភូមិទាំងកណាដោយលោកម្ចាស់គ្រូលោកបានរៀបចំណាក្នុងពិធីបុណ្យហ្នឹងកណាហ្នឹងណានឹងហែទៅថ្ងៃណាអីចឹងទៅណាថ្ងៃ14កើត4កើតមុនទៅហើយក៏វេថ្ងៃ15ណាទេណាណាណាទាំងដោយក្តីជ្រះថ្លារួមជាមួយលោកម្ចាស់គ្រូពុទ្ធបរិស័ទហ្នឹងនឹងមួយនៅដោយលោកម្ចាស់ព្រះបញ្ញាចុតោក្នុងកិច្ចការងារធម្មទានចឹងប៉ុន្តែយើងនឹករលឹកដល់សង្ឃសៈណាអចលៈចេតិយដែលព្រះអង្គទ្រង់ស្ដេចយាងណាពីឋានតាវតឹងហើយមិនមែនតែមួយព្រះអង្គទេគ្រប់ណាព្រះសម្មាសម្ពុទ្ធអង្គដាច់យាងមកហើយប្រថាប់ផ្ទៃប្របាទហាងស្ដាំណាជន់នៅលើទីកន្លែងតែមួយណាព្រះសម្មាសម្ពុទ្ធបកកុសន្ធោបកោណាគមនោបកាសបោហ្នឹងព្រះសមណគោតមរមគ្រូហ្នឹងឯងនិយមធម៌ហ្នឹងឯងរហូតដល់ព្រះអរិយមេត្រីហ្នឹងឯងក្នុងស្ថានទីដែលព្រះអង្គទ្រង់បានត្រាស់ដឹងជាដើមហ្នឹងគឺព្រះពុទ្ធអង្គ5ព្រះអង្គក្នុងផែនដីហ្នឹងចឹងហើយសង្ឃសៈហ្នឹងគឺក្រឹកក្រែងណាស់កាលដែលព្រះអង្គយាងត្រឡប់មកពីសម្ដែងព្រះអភិធម្មវិញហ្នឹងចឹងអសច្ចបូជាណាយើងនឹករលឹកកាលដែលព្រះអង្គទ្រង់យាងមកប្រកាសសម្ដែងនៅពធទេសនាមនុស្សទេវតាប្រមាណជា30កោដណាហ្នឹងហើយមាននៅក្នុងអត្ថកថាផ្សេងផ្សេងដូចជាបុគ្គលឯកក្នុងលោកអង្គត្រង្កាយឯកនិបាតហ្នឹងក៏មានសម្ដែងដែលព្រះពុទ្ធអង្គជាបុគ្គលឯកក្នុងលោកហ្នឹងគឺព្រះអង្គទ្រង់ប្រកាសសម្ដែងពធបឋមចក្រកបវត្តនសូត្រហ្នឹងរៀបរាប់អំពីពព្រំ18កោដណាហ្នឹងឯងបានសម្រេចធម្មចក្ខុហ្នឹងមួយលើដោយព្រះអញ្ញាកោណ្ឌញ្ញៈហ្នឹងហើយហើយក៏បន្តទៅដល់វេលាយប់ទៀតទៅហេមវតយៈសាតាគរិយៈអីនាំបរិវារមកទូលសួរបញ្ហាពធនៅវេលាយប់ហ្នឹងយប់ថ្ងៃព្រះអង្គសម្ដែងបឋមចក្រហ្នឹងថ្ងៃរសៀលណាហើយដល់ពេលយប់ណាសាតាគរិយៈហ្នឹងហោះទៅរកហេមវតយៈហើយហេមវតយៈហ្នឹងឃើញផ្ការីកដោយអានុភាពដែលព្រះអង្គទ្រង់បានត្រាស់ដឹងត្រាស់សម្ដែងបឋមចក្រហ្នឹងណាការរីកដូចថាខុសកាលខុសរដូវរីកល្អក្រៃលែងទៅក្នុងដែនដីនៃព្រៃហែមពៀនហ្នឹងហេមវតយៈហ្នឹងក៏នឹករស់សម្លាញ់សាតាគរិយៈហើយសាតាគរិយៈឯនោះក៏នឹកទៅរកហេមវតយៈហ្នឹងចឹងឯងបានទៅជួបគ្នានៅលើក្រុងរាជក្រឹសហើយក៏បានរៀបរាប់អំពីគុណព្រះសម្មាសម្ពុទ្ធនឹងឯងចឹងដែលព្រះអង្គទ្រង់ណាបានប្រកាសសម្ដែងបឋមចក្រកបវត្តនសូត្រហើយនឹងរៀបរាប់អំពីព្រះគុណរបស់ព្រះអង្គទៅហើយបានមេត្តាព្រះសោណៈហ្នឹងបានស្ដាប់ឮនៅលើភូមិគ្រឹះជាន់លើនៅពេលដែល ត្រូវប្រសូតព្រះសោណៈហ្នឹងណាហ្នឹងឯងប្រសោណៈហ្នឹងគឺប្រសូតយប់ហ្នឹងឯងចឹងនៅពេលដែលមេត្តាស្ដាប់សាតាគរិយៈរៀបរាប់ពុទ្ធគុណទៅសម្ដែងហ្នឹងសម្ដែងឲ្យហេមវតយៈស្ដាប់ទេហ្នឹងហើយប៉ុន្តែហេមវតយៈហ្នឹងគឺជាអ្នកសន្សំឧបនិស្ស័យក្រាស់ដោយបញ្ញាតែមិនតាន់បានសម្រេចមគ្គផលទេហ្នឹងហើយអូដូចថាគិតច្រើនណាហ្នឹងហើយគិតច្រើនឲ្យប្រកបវិជាឲ្យច្បាស់លាស់ហ្នឹងហើយមិនតាន់បានទេគ្រាន់តែថាព្រមតាមសម្លាញ់ណាហ្នឹងដើម្បីទៅកលព្រះអង្គបានទូលសួរបញ្ហាពធក្នុងហេមវតសោតសតនិបាតហ្នឹងណានឹងបានសម្រេចសោតាបត្តផលទាំងបរិវារទាំងអីហ្នឹងទៅចាហើយមេត្តាព្រះសោណៈហ្នឹងបានសម្រេចសោតាបត្តផលដែលស្ដាប់អំពីសាតាគរិយៈហ្នឹងឯងហើយបានប្រសូតព្រះសោណៈព្រះសោណៈហ្នឹងក្រោយមកបានបួសជាសទ្ធិវិហារិករបស់ព្រះមហាកច្ចាយណៈព្រះមហាយើងហៅព្រះមហាកំចាយព្រះមហាកច្ចានៈហ្នឹងឯងហើយបានមកកលព្រះដ៏មានពភាទទួលពរពីព្រះឧបជាអីអីមកសូមពរព្រះដ៏មានពភាដូចជាសូមឧបសម្បទាភិក្ខុនៅឧបសម្បទានៅបច្ចន្នប្រទេសសង្ឃបញ្ញវៈណាព្រះអង្គទ្រង់អនុញ្ញាតពីនឹងមកតែឧបសម្បទានៅមជ្ឈិមប្រទេសសង្ឃទេសវៈមានទទួលពីព្រះឧបជាមកសូមពរព្រះអង្គហ្នឹងច្រើនចំណុចទៀតហ្នឹងហើយហើយបានព្រះអង្គទ្រង់អនុញ្ញាតឲ្យគង់នៅនាប្រគុណកុដហ្នឹងឯងកម្រយើងនឹកឃើញសេចក្តីល្អគុណធម៌ស្មោះត្រង់ហ្នឹងឯងព្រះអង្គបដិសន្ធារៈឲ្យគង់នៅនាប្រគុណកុដព្រះអនន្តក៏ដែលបានទៅសឹងរួមអីមួយព្រះអង្គទេតែព្រះអង្គត្រាស់ឲ្យព្រះអនន្តរៀបចំកម្រាលអីអីនៅប្រគុណកុដវត្តចេតពុនណាហើយព្រះសោណៈហើយព្រះសោណៈហ្នឹងអត់ហ៊ានចូលអីមុនព្រះអង្គទេព្រះអង្គនៅខាងក្រៅបំពេញពុទ្ធកិច្ចយ៉ាងណាជាមួយបរិស័ទណាភិក្ខុអីចឹងទៅទេវតាអីចឹងទៅពេលព្រះអង្គទ្រង់យាងចូលបានចូលតាមព្រះអង្គទៅសឹងអីតិចតួចចឹងទៅហ្នឹងហើយព្រះអង្គតើឡើងក៏លោកក្រោកឡើងអីចឹងទៅនៅហ្នឹងហើយដល់ពេលចិត្តភ្លឺហ្នឹងព្រះអង្គក៏អារាធនាឲ្យព្រះសោណៈហ្នឹងបាតជាពធក្នុងអត្តកវៈសតនិបាតណាយើងមើលក្នុងបៃដកលេខ54ហ្នឹងកន្លែងដាក់ថាអត្តកវៈហ្នឹងគឺព្រះសោណៈស្វាតជាទាំងអស់មកអត្តកវៈហ្នឹងដោយសម្លេងយ៉ាងពិរោះអញ្ចឹងបានជាប់អេតតិកៈហាងសម្ដែងពធហ្នឹងគឺដោយសម្លេងពិរោះទៅចឹងហ្នឹងឯងព្រះសោណៈហ្នឹងឲ្យទេវតាអបអរសាទរក្រឹកក្រែងទៅដល់ខាងលើដល់ព្រំហើយទៅរហូតដល់នគរមេដាដែលនគរបៃតាព្រោះមេដាណែអ្នករាជគ្រឹះគេមេដាណាហ្នឹងឯងអញ្ចឹងបានពេលប្រសូតព្រះសោណៈហ្នឹងមកប្រសូតជាមួយនឹងក្រុមគ្រួសារមេដាអីចឹងណាហ្នឹងឯងពេលកូនស្រីមានប្តីទៅនៅបំរើពុកម្ដាយក្មេកអីចឹងទៅគោរពដូចទេវតាបំរើស្វាមីដូចទេសីបំរើម្ចាស់អីចឹងប៉ុន្តែដល់តែពេលត្រូវប្រសូតបុត្រនេះនឹកឃើញម៉ែបកើតដល់ច្រើនតែអញ្ចឹងឯងដល់មកប្រសូតបុត្រជាមួយម៉ែហ្នឹងឯងដោយបដាចារាអីហ្នឹងដល់ពេលត្រូវប្រសូតបុត្រហ្នឹងនឹកឃើញម៉ែហ្នឹងឯងកូនជាមួយម៉ែហ្នឹងគឺថារឿងចឹងចឹងផងប្រសូតបុត្រអីអីហ្នឹងគឺគ្រាន់តែមកអត់បានជួបម៉ែណាក៏ប្រសូតនៅតាមផ្លូវហ្នឹងចឹងទៅ កូនមួយកូនពីរអីហ្នឹងហើយមេត្តារបស់មហាបណ្ឌកៈចូលបណ្ឌកៈដូចគ្នាដែរហ្នឹងបដាចាកូនសេដ្ឋីនៅសាវត្ថីមេត្តាមហាបណ្ឌកៈចូលបណ្ឌកៈហ្នឹងនៅរាជក្រឹសហ្នឹងឯងហ្នឹងក៏ទំនងរបៀបដូចបដាចាដែរហ្នឹងឯងស្រឡាញ់គ្នាអីទៅក៏ពង្រត់គ្នាហ្នឹងណាហ្នឹងឯងដល់ពេលមកប្រសូតបុត្រហ្នឹងសូត្រតាមផ្លូវដែរប៉ុន្តែមិនបាត់បង់ជីវិតទៅដោយកូនបដាចារាទេហ្នឹងឯងបានកូនបងហ្នឹងឈ្មោះមហាបណ្ឌកៈកូនប្អូនហ្នឹងចូលបណ្ឌកៈណាបានសម្រេចព្រះរហ័តណាបួសសម្រេចព្រះរហ័តជាប់ឯតតកៈទាំងពីរអង្គហ្នឹងឯងព្រះមហាបណ្ឌកៈឯតតកៈតែមួយឯងព្រះចូលបណ្ឌកៈឯតតកៈឡើងពីរហ្នឹងឯងហើយប៉ុន្តែម្ដាយអត់បានមានប្រវត្តិមកបួសបានសម្រេចអីទេហ្នឹងឯងកូនហ្នឹងមិនស្លាប់ដោយលួងទឹកដោយសត្វខ្លែងឆាបយកទៅជាចំណីអីដោយបដាចារាទេណាប៉ុន្តែមកដល់ខ្លោងទ្វារក្រុងរាជក្រឹសហ្នឹងអត់ហ៊ានចូលទៅជួបពុកម្ដាយផ្ដាំផ្ញើតាមអ្នករតីសុំអនុញ្ញាតណាថាមកថ្វាយអង្គមសុំកម្មាទោសអីអីចឹងណាហ្នឹងឯងម្ដាយមិនថាអីទេដែលឪពុកគាត់គាត់ថាទៅហើយក៏ទៅរហូតតែហ្មងគាត់អត់ឲ្យមកជួបទេហ្នឹងហើយប៉ុន្តែគាត់សុំចៅឬថាបានចៅអញ្ចឹងគាត់ស្រឡាញ់ចៅសុំចៅទាំងពីរហ្នឹងឯងហើយមើលចិត្តឪពុកម្ដាយទេណាវាត្រូវណាវារឿងហ្នឹងឡើងថាវាយើងដើរទៅវាផ្លាត់ផ្លាតទៅវាចិត្តតែមានរឿងផ្លាត់ទៅទៀតចឹងណាវាសោកសៅទៅហ្មងហ្នឹងឯងប្រព្រឹត្តទោសកំហុសហ្នឹងឯងបង្រត់គ្នាហ្នឹងវាជាទោសកំហុសហើយឪពុកជាសិទ្ធិមុខមាត់ធំចូលកលព្រះរាជារាល់ថ្ងៃហើយដល់ទៅវាមានរឿងអញ្ចឹងគាត់ខ្មាស់គេណាហ្នឹងឯងមានកូនស្រីរត់តាមអ្នកបម្រើក្នុងផ្ទះអីអីហ្នឹងអញ្ចឹងទៅហើយអត់ហ៊ានប្រកែកថាយើងបានធ្វើខុសហើយណាឥឡូវហ្នឹងគាត់សុំចៅហ្នឹងក៏ដូចថាជាការបំពេញបំណងគាត់អញ្ចឹងទៅដូចថាកុំឲ្យវាខុសទៀតហើយគេថាលុបលាងទោសអីខ្លះតាមហ្នឹងអញ្ចឹងទៅគាត់ស្រឡាញ់សុំចៅប៉ុន្តែគាត់ឲ្យគេអ្នកទុកចិត្តណាអ្នកទុកចិត្តឲ្យយកទ្រព្យសម្បត្តិមកឲ្យឲ្យទៅរស់នៅទ្រព្យសម្បត្តិអីគាត់ចាត់ចែងមកល្មមនឹងចឹងទៅហើយក៏បាត់ទៅប្រវត្តិហ្នឹងដាច់ទៅហ្នឹងទៅហ្នឹងមេត្តាព្រះមហាបណ្ឌកៈចូលបណ្ឌកៈហ្នឹងមកប្រវត្តិព្រះមហាបណ្ឌកៈចូលបណ្ឌកៈអីនេះវិញហ្នឹងឯងមុនដំបូងបងទេដែលសុំជីតាបួសហ្នឹងថាជីតាសប្បាយហ្នឹងឯងព្រោះវាសឹងតែស្ងប់ស្ងាត់ទៅហើយទេរឿងរ៉ាវហ្នឹងដល់ទៅពេលមានចៅមកវាក៏ក្រើកម្ដងទៀតវាឃើញចៅហ្នឹងដល់ឃើញចៅគេសួររម៉ែហ្នឹងឯងអញ្ចឹងទៅគាត់ពិបាកឆ្លើយមែនទេរឿងដែលវាត្រូវខ្មាស់គេអញ្ចឹងអញ្ចឹងទៅអ្នកចិត្តដិតអីក៏គាត់ប្រាប់តាមហ្នឹងអ្នកឆ្ងាយក៏ហើយអីចឹងទៅហ្នឹងឯងរឿងក្រុមគ្រួសារអ្នកម្នាក់យើងកុំចិត្តតែសួរដេញដោលណាហ្នឹងឯងរឿងឯកជនណាហ្នឹងឯងហ្នឹងក៏ជាសុជីវធម៌ដែរណាហ្នឹងឯងរឿងគេថាឯកជនភាពហ្នឹងឯងវាមានរឿងត្រូវអៀនខ្មាស់អីអីចឹងទៅវារឿងល្អរឿងប្រសើរអីមានអីទេយើងរំលឹកសួរអាហ្នឹងល្អហ្នឹងឯងហ្នឹងយើងនិយាយថាអត្តានំឧបមាកត្វាណាមានខ្លួនយើងជាឧបមាទេយើងធ្វើទៅក្នុងចិត្តទៅចិត្តយើងចិត្តគេមិនសូវជាខុសគ្នាអីបានទេខុសគ្នាអីតិចតួចក៏យើងដឹងតាមហ្នឹងអញ្ចឹងគឺយើង ដូចថាអ្នកបរិសង្ឃវិលោមាននេះអ្នកបរិសង្ឃកតាកតាំងណាហ្នឹងឯងរឿងអ្នករតីនិយាយអីធ្វើអីអីអីហ្នឹងគឺថាព្រះពុទ្ធអង្គទ្រង់សម្ដែងថាមិនឲ្យយើងចេះតែយកចិត្តទុកដាក់អីទៅអត់ប្រយោជន៍ទេថាបានជាប្រយោជន៍ជាមេរៀនជាការសិក្សាហ្នឹងយើងធ្វើទុកក្នុងចិត្តទៅឲ្យតែកុសលធម៌ចម្រើនឡើងគឺថាល្អហ្នឹងឯងកុសលធម៌ចម្រើនឡើងផ្លូវចិត្តណាហើយជាមួយព្រះវិន័យក៏មើលតាមនឹងដែរព្រោះមានអាបត្តិដោយកុសលជាសមុទ្ឋានដែរហ្នឹងឯងអាបត្តិមិនមែនចំពោះតែត្រូវអាបត្តិសិតតែអកុសលទេណាតែព្រះអង្គបញ្ញត្តិជាអាបត្តិគឺសំដែងអាបត្តិទៅតែបុណ្យនៅតែបុណ្យអញ្ចឹងហ្នឹងឯងវាមានសច្ចតកៈអចិត្តកៈអីទៅតាមនឹងអញ្ចឹងទៅដោយលោកឆាន់ចង្ហាន់អញ្ចឹងឆាន់ដោយកុសលហ្នឹងឯងប៉ុន្តែហួសកាលត្រូវអាបត្តិអញ្ចឹងទៅហ្នឹងឯងឬក៏ថាប្រកបដោយចិត្តដើម្បីធ្វើបើវិកាលភោជនៈអចិត្តកៈហើយដូចជាភូតគាមសកាបតសច្ចតកៈថាជ្រះថ្លាអូយផ្កានឹងល្អគួរតែយកថ្វាយព្រះអង្គកាច់ទៅថ្វាយព្រះអង្គចឹងទៅហើយហ្នឹងវាដោយកុសលប៉ុន្តែព្រះអង្គបញ្ញត្តិសិក្ខាបទភូតគាមខាបទអីហ្នឹងហ្នឹងក៏ត្រូវឯងបានគោរពប្រណិប័តទៅតាមហ្នឹងប៉ុន្តែចំពោះផ្លូវចិត្តវិញគឺថាឲ្យតែកុសលធម៌ចម្រើនឡើងហ្នឹងឯងអកុសលធម៌សាបសូន្យទៅប៉ុន្តែមិនមែនថាអូកុសលធម៌ចម្រើនឡើងត្រូវអាបត្តិអីក៏ត្រូវទៅអានឹងអត់ទេព្រោះតែត្រូវទៅដឹងថាជាអាបត្តិទៅវាត្រូវក្តៅក្រហាយហើយអញ្ចឹងវាមិនអាចថាបំពេញសិក្ខាបទអីហ្នឹងទៅទេត្រូវសម្ដែងទោសតែឃើញទោសហើយសម្ដែងនៅទោសហ្នឹងហើយតាំងចិត្តសង្រួមទៀតតាំងចិត្តសង្រួមគឺថាតាំងចិត្តវាសម្ដែងអាបត្តិហ្នឹងតើឃើញអាបត្តិមិនមែនចិត្តតែសម្ដែងត្រូវអាបត្តិអីអីឲ្យឲ្យអស់អាបត្តិហ្នឹងអត់ទេតែឃើញអាបត្តិហើយសម្ដែងមិនបិទបាំងទុកហើយតាំងចិត្តសង្រួមទៀតហ្នឹងឯងអាហ្នឹងបានដាច់អាបត្តិហ្នឹងហ្នឹងឯងតាំងចិត្តសង្រួមថាឈប់ធ្វើហ្នឹងឯងបើអត់មានតាំងចិត្តសង្រួមទេអាបត្តិដែលត្រូវហើយហ្នឹងអត់ដាច់ទេសម្ដែងអត់ដាច់ទេអាបត្តិហ្នឹងហ៎នៅជាអន្តរាយកធម៌ហ្នឹងឯងអញ្ចឹងគឺក្នុងការដែលយើងសូមកម្មាទោសជាមួយអ្នកដទៃក្តីសូមកម្មាទោសខ្លួនយើងអីហ្នឹងក៏ដោយបាសកបាកាយើងហ្នឹងត្រូវតាំងចិត្តសង្រួមហ្នឹងឯងយើងមិនមែនសុំតែទោសអ្នកដទៃណាសូមកម្មាទោសហ្នឹងហ្នឹងឯងអរគុណក៏ចឹងដែរមិនមែនអរគុណតែអ្នកដទៃទេអរគុណខ្លួនយើងផងឲ្យកម្លាំងចិត្តខ្លួនយើងយើងមិនម៉ាក់មួមទេដែលបានកើតមកជាមនុស្សណាអរគុណបុណ្យខ្លួនយើងហ្នឹងអរគុណបុណ្យហ្នឹងគឺបុណ្យយើងហ្នឹងហ្មងណាឲ្យកម្លាំងចិត្តណាប្រកែណាបានកើតមកជាមនុស្សហើយបាននៅរស់ដល់សប្តាហ៍ថ្ងៃនេះទៀតនេះណាហើយបើកម្មាទោសដែលយើងប្រមាទយើងប្រមាទហ្នឹងហើយយើងដឹងថាយើងប្រមាទហើយវត្តសង្សារវែងឆ្ងាយរហូតមកហ្នឹងចឹងយើងកម្មាទោសខ្លួនយើងដែលបានភ្លៀងភ្លាត់ធ្វើឲ្យវត្តសង្សារវែងឆ្ងាយមកហ្នឹងហើយកម្មាទោសហ្នឹងតាំងចិត្តសង្រួមហ្នឹងឯងវាចាកនៅអ្វីដែលជាសេចក្តីប្រមាទហ្នឹងហ្នឹងឯងប្រឹងប្រែងជាយាមដើម្បីឲ្យបានរួចផុតចាកទុក្ខហ្នឹងឯងហ្នឹងឯងដោយពុទ្ធអង្គម្ដែង ប្ររពចំពោះតឆៈបោតលៈអីចឹងគឺថាយោគាវេជាយតីភូរិចឹងណាហ្នឹងឯងប៉ុណ្ណាអយោគាភូរិសង្ខយោហ្នឹងឯងណាទៅចឹងស្រួលតែភូរិហ្នឹងបញ្ញាក្រាស់ដូចជាផែនដីហ្នឹងឯងជាយតីហ្នឹងកើតមកពីអីគឺកើតមកពីយោគាហ្នឹងគឺប្រកបដីជាយាមតែអប់រំចិត្តឲ្យស្ងប់រងាប់និវរណៈធម៌ប្រកបក្តីជាយាមនឹងឯងយោគាវេជាយតីភូរិអយោគា ណាអយោគាមិនប្រកបព្យាយាមហ្នឹងឯងភូរិសង្ខយោគឺណាភូរិហ្នឹងគឺបញ្ញាបញ្ញាដែលចម្រើនបានខ្លះខ្លះអីហើយក៏ដោយឬក៏មិនតាន់កើតគឺអត់កើតណោះអាកើតហើយក៏សាបសូន្យទៅសង្ខយោហ្នឹងហ្នឹងឯងដោយណាអយោគានេះដែលមិនប្រកបក្តីព្យាយាមហ្នឹងឯងអញ្ចឹងគឺការដែលយើងសូមកម្មាទោសគ្រូពជាយាចាមេត្តាបិតាអីក៏សង្រួមដើម្បីព្យាយាមមិនធ្វើបាបហ្នឹងដោយវិរិយៈសង្វរៈហ្នឹងឯងព្យាយាមក្នុងវិរិយៈសង្វរៈហ្នឹងព្យាយាមហាមអកុសលវិតកៈទៀតហ្នឹងឯងកាមវិតកៈអីហ្នឹងតើតែព្យាយាមបើមិនព្យាយាមមិនឈ្នះវាទេហ្នឹងឯងកាមវិតកៈព្យាបាទវិតកៈវិហិង្សាវិតកៈហ្នឹងត្រូវនឹងសំដែងចំតួឯតែវិរិយៈសង្វរៈហ្នឹងត្រូវហាមអកុសលវិតកៈហ្នឹងបើខន្តិសង្វរៈហ្នឹងអត់ធន់ជាមួយនឹងអារម្មណ៍ដែលនាំឲ្យមានរាគៈទោសៈមោហៈនិងការភ័យខ្លាចហ្នឹងហៅខន្តិសង្វរៈក្នុងសង្វរៈ5ហ្នឹងសិតតែលះបង់នៅបាបសង្វរៈហ្នឹងសង្រួមហ្នឹងគឺហាមឃាត់ហាមឃាត់ទប់ស្កាត់សង្វរៈប្រធានអ្នកហ្មងណាហ្នឹងឯងហើយបានចូលទៅក្នុងបហានៈប្រធានអ្នកមានតទាំងកេបណាតទាំងកេបបហានៈនេះហ្នឹងឯងវិខំបណបហានៈនេះហើយនឹងសមុច្ឆេតបហានៈនេះហ្នឹងឯងរួមមកក្នុងការលះបង់នៅកិលេសហ្នឹងគឺដោយអំណាចនៃធัว8ហ្នឹងហ្នឹងឯងកំចាត់បង់នៅកិលេសដែលវិន័យតេហ្នឹងហ្នឹងឯងបើបដិបស្សទ្ធិបហានៈហ្នឹងគ្រាន់តែថាស្ងប់រងាប់ព្រោះបានលះនៅកិលេសហើយហើយនិស្សរណបហានៈគឺព្រះនិព្វានបហានៈព្រោះមិនមានការកើតឡើងនៅកិលេសនៅកម្មវត្តៈវិបាកវត្តៈដោយមគ្គហ្នឹងឯងហ្នឹងគឺអត់មានលះកិលេសទេបដិបស្សទ្ធិបហានៈហ្នឹងឈ្មោះបហានៈមែនតែថាស្ងប់រងាប់ដោយបានលះដោយអរិយមគ្គហើយហ្នឹងឯងហើយនិស្សរណៈហ្នឹងគឺបានរលាស់ចោលហ្នឹងឯងក៏ដោយអរិយមគ្គដែរគ្រាន់តែថាផលរបស់អរិយមគ្គហ្នឹងមានពីរមួយបដិបស្សទ្ធិហ្នឹងសោតាបត្តផលសកតិគិផលអនាគិផលរហត្តផលហ្នឹងឯងដល់និស្សរណៈបហានៈផលរបស់អរិយមគ្គដែរតែផលមិនកើតឡើងហ្នឹងឯងផលរបស់មគ្គមានពីរហ្នឹងណាមួយផលកើតហ្នឹងឯងអរិយផលហ្នឹងនឹងផលកើតដល់ទៅព្រះនិព្វានផលរបស់អរិយមគ្គតែផលសម្រេចផលត្រង់ដែលមិនកើតឡើងនៅកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈដោយមគ្គសមុច្ឆេតបហានៈនឹងបរមសុខត្រង់ការមិនកើតឡើងនៅវត្តទុក្ខហ្នឹងហ្នឹងឯងអញ្ចឹងក្នុងសង្វរៈហ្នឹងការសង្រួមហ្នឹងគឺដើម្បីលះបង់នៅកិលេសហ្នឹងហើយព្រះអង្គសម្ដែងកលាស់គាថាហ្នឹងចំពោះតច្ឆបោតលៈរៀនមើលក្នុងមគ្គវៈគាថាធម្មបទហ្នឹងអេតាំងទ្វិធាបថាំងញាត់ថ្វាពវេយៈវិពវេយៈចៈហ្នឹងឯងកាលណាដែលអ្នកប្រាជ្ញបណ្ឌិតអ្នកមានបញ្ញាហ្នឹងណាហ្នឹងឯងអ្នកដែលយល់អត្តយល់សេចក្តីនៃពធហ្នឹងណាញាត់ថ្វាហ្នឹងបានដឹងណាហ្នឹងឯងដឹងបថាំងណាដឹងផ្លូវណាទ្វិធាបថាំងផ្លូវពីរអេតាំងណាអេតាំងទ្វិធាបថាំងញាត់ថ្វាហ្នឹងឯងដឹងផ្លូវពីរហ្នឹងពីរហ្នឹងអីមួយគឺថាផ្លូវដែលនាំឲ្យបញ្ញាចម្រើនមួយទៀតផ្លូវដែលនាំឲ្យបញ្ញាវិន័យភវេយៈវិភវេយៈចាហ្នឹងឯងភវេយៈបញ្ញាចម្រើនចម្រើនយ៉ាងម៉េចហ្នឹងឯងហើយវិភវេយៈចាហ្នឹងគឺថាបញ្ញាដែលសាបសូន្យហ្នឹងមិនចម្រើនហ្នឹងយ៉ាងម៉េចថាបញ្ញាចម្រើនយោគាវេជាយតីភូរិបញ្ញាចម្រើនដោយប្រកបព្យាយាមហ្នឹងឯងហើយដល់ទៅអយោគាភូរិសង្ខយោហ្នឹងដល់ទៅដឹងអញ្ចឹងណាហ្នឹងឯងហ្នឹងកលាស់គាថាទៀតហ្នឹងព្រះអង្គម្ដែងហើយអ្នកប្រាជ្ញលោកដឹងអញ្ចឹង ដឹងផ្លូវទាំងពីរនឹងផ្សេងគ្នាអញ្ចឹងណាហ្នឹងហើយអញ្ចឹងព្រះអង្គទ្រង់សម្ដែងកលាស់គាថាទៀតមកគាថាកលាស់ហ្នឹងហើយព្រះអង្គប្រកាសទៀតថាណាកប់បីតម្កល់ខ្លួនទុកយ៉ាងម៉េចណាហ្នឹងហើយតថត្តានំនិវេសយៈយថាភូរិប្រវត្តតិណាយថាយ៉ាងណាភូរិហ្នឹងបញ្ញាបញ្ញាក្រាស់ដូចផែនដីអញ្ចឹងបញ្ញាកំចាត់បងនៅកិលេសហ្នឹងបញ្ញាជាធម្មគុណណាហ្នឹងហើយវត្តតិហ្នឹងចម្រើនហ្នឹងហើយយថាភូរិប្រវត្តតិហ្នឹងបញ្ញាហ្នឹងចម្រើនឡើងយ៉ាងណាណាចម្រើនឡើងយ៉ាងណាហ្នឹងហើយហ្នឹងបានព្រះអង្គជឿថាត្រូវតម្កល់ខ្លួនយ៉ាងនោះតថត្តានំតថត្តានំណានិវេសយៈតម្កល់ខ្លួនតយ៉ាងនោះតថត្តានំតថាហ្នឹងយ៉ាងនោះឯងហ្នឹងឯងយថាតថាហ្នឹងយថាយ៉ាងណាតថាយ៉ាងនោះហ្នឹងហើយយថាហ្នឹងគឺថាបញ្ញាចម្រើនឡើងយ៉ាងម៉េចដែលប្រកដីយើងត្រូវដឹងណាជីវិតយើងព្រោះបញ្ញាហ្នឹងសំខាន់ណាបញ្ញាហ្នឹងធ្វើឲ្យយើងរួចផុតចាកទុក្ខហើយដែលយើងរស់ស្អីរស់ស្អីរស់ស្អីពេញទឹកពេញដីមនុស្សទាំងអស់ហ្នឹងហ្នឹងហើយហើយសិតតែរស់សេចក្តីសុខហ្នឹងទេតើឲ្យបានរួចផុតចាកទុក្ខហ្នឹងទេតើហ្នឹងហើយយើងខ្លួនយើងហ្នឹងរស់ទូទានមានបានផ្ទះសម្បែងទីកន្លែងអីទាំងអស់ហ្នឹងក៏ដើម្បីឲ្យបានរួចផុតចាកទុក្ខប៉ុន្តែអត់មានបញ្ញាដើម្បីលះកាត់កិលេសវដ្តៈទេគឺអត់អាចរួចផុតពីទុក្ខកង្វល់នឹងទេសុខមួយពេលមួយគ្រានៅក្នុងយើងជាមនុស្សហើយយើងដឹងហើយមិនមនុស្សណារហូតប្រត់ប្រាស់ប្រែប្រួលទៅតាមកម្មហើយសុខជាមួយនឹងរឿងស្អីគឺមហាអំណាចពេលវេលានឹងព្រឹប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 លេបតបាក់យកទៅអស់ហលីងកាឡោខសតិភូតានិសពានេវៈសហតនាមាននៅសេះសល់អីមើលមើលទៅរឿងរ៉ាវយើង10ឆ្នាំមុន20ឆ្នាំមុនហ្នឹងឯងកន្លងទៅអស់ហើយជួបនរណាស្គាល់នរណាធម្មយាត្រាអីនៅឯណាហ្នឹងឯងខ្លះក៏ចាស់លែងបានជួបគ្នាដាច់ទំនាក់ទំនងទាំងទូរស័ព្ទទៀតហ្នឹងឯងខ្លះក៏បាត់បង់ជីវិតទៅរឿងរ៉ាវ10ឆ្នាំមុន20ឆ្នាំមុនគ្នាស្រឡាញ់ល្អោកល្អើនហ្នឹងឯងកុំតែคลายមកជាសត្រូវនឹងគ្នាផងគ្រាន់ណាវាប្រែប្រួលទៅអញ្ចឹងណាហើយយើងសង្ឃឹមសេចក្តីសុខកន្លែងណាហ្នឹងឯងប៉ុន្តែវាតល់ច្រកវាចេះតែតដាបតដួសទៅតាមនឹងទៅរកអីដែលជាទីត្រេកអរពេញចិត្តទៅតែក្នុងពុទ្ធសាសនាព្រះអង្គទ្រង់ប្រកាសសម្ដែងកូនសោបើកទ្វារអមតៈនេះហ្នឹងឯងគឺបញ្ញាដែលទទួលការពិតណាការពិតមានស្រាប់ហើយប៉ុន្តែយើងអត់មានបញ្ញាទទួលហ្នឹងឯងដល់អញ្ចឹងទៅយើងវាអត់ស្ងប់រងាប់ចិត្តទេតើតែយើងមានបញ្ញាដឹងការពិតទៅបានវាកំចាត់បងអាការភ័យទោសៈជីវ័នហ្នឹងដែលយើងចេះតែខ្វល់ជាមួយនឹងរឿងអីទាំងអស់ហ្នឹងមកពីទោសៈក្នុងចិត្តយើងឯងកុំថាមកពីរឿងតែយើងថាមកពីរឿងយើងទៅដោះស្រាយរឿងដោះអត់រួចទេដោះមួយរឿងនៅមួយរឿងតែយើងដោះក៏យើងដោះស្រាយតាមនឹងទៅណាមិនហាមទេគ្រាន់ថាកុំចេះតែដោះស្រាយតែរឿងហ្នឹងឯងបើត្រូវយើងសំខាន់មកដោះស្រាយផ្លូវចិត្តដោះស្រាយរឿងដូចយើងដោះស្រាយរត់ទទួលទានអីចឹងដោះស្រាយឲ្យតែហ្នឹងយើងមិនដោះស្រាយរត់ទទួលទានបានអីបរិភោគបានអីរស់ហើយកូនចៅអីចឹងទៅត្រូវដូចថាឲ្យសិក្សារៀនសូត្រអីចឹងទៅហើយយើងត្រូវរត់ទទួលទានចាំកូនចៅហើយកូនចៅខ្លះចំណែនគ្នាទ្រព្យសម្បត្តិម៉ែឪឲ្យតិចឲ្យច្រើនអីចឹងទៅហ្នឹងឯងចេះតែដោះស្រាយសម្រួលតាមហ្នឹងទៅកុំឲ្យបងប្អូនឆ្លោះគ្នាអីហ្នឹងតែមេត្តាបិតាហ្នឹងក៏សម្រួលទៅកូនចៅត្រូវតែដឹងគុណមេត្តាបិតាណាកុំឲ្យគាត់ចិញ្ចឹមបីបាច់ថែរក្សាយើងមកបានធំធំហើយធ្វើឲ្យគាត់លំបាកចិត្តដោយសារយើងនោះ ហ្នឹងហើយប៉ុន្តែរឿងហ្នឹងវាអញ្ចឹងវាមានអញ្ចឹងយើងដោះស្រាយតាមនឹងទៅដោះបានក៏បានទៅមិនបានទេយើងដោះផ្លូវចិត្តយើងចាំបាច់បើមិនមានទោសៈមូលចិត្តកើតហើយវាអត់មានរឿងអីសម្រាប់ឲ្យយើងកើតទុក្ខទេបានន័យថាវាអត់មានរឿងអីសម្រាប់ឲ្យយើងទាស់ទេហើយដល់ទៅបញ្ញាចម្រើនឡើងទៀតក្រេបយកសច្ចៈរស់គ្រប់រឿងសុទ្ធតែមានហេតុផលជាបរមត្តអត់មានរឿងស្អីមិនមែនជាការពិតទេហើយការពិតនឹងនាំឲ្យរលត់ទិដ្ឋិតណ្ហាទៀតកាលណាបើបញ្ញាចូលទៅដឹងការពិតហ្នឹងឯងហ្នឹងគឺក្តីសុខនៅនឹងចិត្តយើងយើងចេះតែរំលងហួសពុទ្ធសាសនាទៅយើងអត់បានអប់រំចិត្តឲ្យសុខទេចេះតែចង់បានសុខពីរឿងខាងក្រៅពីអ្នកដទៃអានេះអានេះអានោះហ្នឹងឯងតាមពិតបើយើងអប់រំចិត្តបានដោយបញ្ញាមេឃបាក់ភ្នំអាលំផែនដីរលាយក៏មិនកើតទុក្ខដែរបានអីកើតទុក្ខបើចិត្តវាសំខាន់ត្រង់ចិត្តហ្នឹងឯងតើបើចិត្តហ្នឹងមិនមានទោសៈជីវ័នកើតឡើងបានអីកើតទុក្ខហ្នឹងឯងគ្រាន់តែថាយើងមិនងាយអីដើម្បីតែកុំឲ្យទោសៈកើតហ្នឹងឯងមិនងាយគឺត្រឹមត្រូវហើយព្រោះវាទាក់ទងនឹងបញ្ញាយើងមិនទាន់គ្រប់គ្រាន់មិនទាន់មានកម្លាំងអញ្ចឹងបានយើងដឹងនេះយើងចិត្តតែអប់រំទៅថាបញ្ញាហ្នឹងកើតមកពីណាហ្នឹងឯងយថាភូរិភវត្តតិណាភូរិហ្នឹងឯងចម្រើនយ៉ាងណាយថាហ្នឹងណាតថត្តានំនិវេសយៈត្រូវតម្កល់ខ្លួនយើងហ្នឹងឯងគេណាយ៉ាងនោះណាហ្នឹងឯងតថត្តានំហ្នឹងតថាហ្នឹងអត្តានំហ្នឹងអត្តានំខ្លួនយើងហ្នឹងត្រូវនិវេសយៈហ្នឹងតម្កល់ខ្លួនយើងហ្នឹងនៅកន្លែងដែលនាំឲ្យចម្រើនបញ្ញាហ្នឹងហើយព្រះអង្គសម្ដែងប្រាប់អីពីបាតខាងដើមហ្នឹងយោគាវេជាយតីភូរិភូរិហ្នឹងវាកើតមកអំពីយោគាយោគាហ្នឹងគឺប្រកបជាយាមអប់រំចិត្តអប់រំទូមានចិត្តឲ្យស្ងប់រងាប់និវរណៈធัวព្រះអង្គសម្ដែងអញ្ចឹងព្រះអត្ថាលោកបញ្យលយោគាហ្នឹងគឺអប់រំចិត្តឲ្យស្ងប់រងាប់និវរណៈធัวប្រកបដោយសេចក្តីជាយាមហ្នឹងឯងហើយក្តីជាយាមហ្នឹងចាំបន្តទៅទៀតនៅតបោស្មសានកឋិនបោស្មសានហ្នឹងត្រូវគ្នានឹងក្តីជាយាមហ្នឹងឯងបាញ់មិញហ្នឹងយោគាហ្នឹងក៏ជាយាមហើយណាហ្នឹងឯងជាយាមប្រកបក្តីជាយាមប្រឹងប្រែងធัวក្នុងពុទ្ធសាសនាអត់មានបន់ស្រន់បួងសួងអត់មានផ្សងព្រេងអីទេតែត្រូវតែណាមានហេតុផលត្រឹមត្រូវត្រូវកំចាត់បងកិលេសវត្តដាក់ឲ្យកំចាត់បងត្រូវតែព្យាយាមចម្រើនសិលសមាធិបញ្ញានឹងឯងអញ្ចឹងបានព្រះមច្ចរិយធម៌របស់បព្វជិតព្រឹត្តទៅនៅក្នុងសិលសមាធិបញ្ញាហ្នឹងហើយវាគេថាបាញ់មិញហ្នឹងព្រះតច្ឆបោតលៈសម្រាប់ព្រះអរហន្តហ្នឹងគឺលោកបានទៅរៀនប្រកម្មដ្ឋានហើយសុំនិស័យសុំជាអាចារ្យសុំជាទីពឹងណាបើទីពឹងមានច្រើនហើយដូចយើងសង្គ្រោះគ្នាភរិយាស្វាមីអីហ្នឹងក៏យើងនិយាយទីពឹងគ្នាដែរហ្នឹងឯងកូនប្រុសស្រីពឹងមេដាបិតាអញ្ចឹងទៅហ្នឹងឯងទីពឹងសុំនិស័យហ្នឹងឯងសិក្សាត្រូវតែសិក្សាយ៉ាងតិច5ឆ្នាំនៅក្នុងនិស័យហ្នឹងទីពឹងហើយហ្នឹងសូមលោកអាចារ្យជាទីពឹងជួយប្រាប់ជួយថាទោសកំហុសអីកំឆ្គងអីចឹងណាហ្នឹងឯងហ្នឹងតែសូមឱកាសអញ្ចឹងហ្នឹងឯងបានលោកប្រកបដោយប្រហាប្រតិមេត្តាករុណាទៅយើងខុសអីតោះអីលោកប្រាប់ទៅហ្នឹងមានសេចក្តីចម្រើនអញ្ចឹងតេតួងទៅនឹងការសិក្សាហ្នឹងឲ្យបានជាពហុសោតណាពហុសោតហ្នឹងធัวមានឧបការៈច្រើនណាហ្នឹងឯងធัวមានឧបការៈច្រើននៅក្នុងពួក8ហ្នឹងក៏មានក្នុងនេតថករណធัวសិតតែពហុការៈធัวធัวមានឧបការៈគុណគឺណាព្រោះនាំឲ្យមានបញ្ញាមានបញ្ញាទៅវាកាត់នៅកិលេសវត្តដាក់ហ្នឹងឯងហ្នឹងដែលយើងឬក៏សពសត្វទាំងអស់ហ្នឹងប្រាថ្នាសេចក្តីសុខហ្នឹងប៉ុន្តែដែលវាតល់ច្រកក្នុងលោកតែដល់ចូលមកក្នុងផ្លូវពធគឺការកាត់នៅទិដ្ឋិតណ្ហាហ្នឹងឯងឲ្យពុទ្ធបរិស័ទយើងចាប់ឲ្យបានថា សម្បត្តិក្នុងលោកហ្នឹងមិនចាំបាច់ត្រូវតែបរិភោគខ្សែផ្សោយត្រូវតែត្រេកអររីករាយទេមិនចាំបាច់ទេមិនចាំបាច់គ្រាន់ថាយើងចាំបាច់បណ្ដោះអាសន្នបដើបដើមកហ្នឹងឯងរហូតដល់ទៅមិនចាំបាច់ទាំងអស់ហ្នឹងឯងអញ្ចឹងយើងមើលតាមហ្នឹងដូចជាយើងមកជាពុទ្ធបរិស័ទអញ្ចឹងយើងមានចាំបាច់ពិសាស្រាយណាហើយមើលមនុស្សពេញទឹកពេញដីចាំបាច់ទេណាចាំបាច់មានស្រាមានវិយាអីយកមកដាក់ក្នុងទូតកកទុកអីឬក៏ត្រូវជួបជុំគ្នាគាត់មិនចាំបាច់តល់តែថ្ងៃណាថ្ងៃណាឬថារាល់ល្ងាចរាល់យប់ចឹងទៅក៏តែមានដែរហ្នឹងហើយដល់ពុទ្ធបរិស័ទយើងអត់ចាំបាច់ទេហ្នឹងគ្រាន់តែជាឧទាហរណ៍ផងដើម្បីឲ្យយើងដឹងថាវាមានរឿងអត់ចាំបាច់អាពីមុនមិនក៏ចាំបាច់ថាមកវាអត់តាមដឹងទៅថាចាំបាច់ជួបជុំមិត្តភ័ក្តិមិនទៅចូលរួមទៅខ្លាចបែកមិត្តហើយមិត្តមិត្តសវឹកអញ្ចឹងទៅរួចទៅបបួលគ្នាទៅកាមេសមិច្ឆាចារឬក៏កាមគុណអីណាណីអញ្ចឹងទៅហ្នឹងហ្នឹងតែដល់ទៅយើងអត់ចាំបាច់ទេអត់ចាំបាច់បារីអត់ចាំបាច់មលូស្លាយអីណាលោកយាយលោកតាពីមុនធ្លាប់ពិសាអីឥឡូវអត់ចាំបាច់អត់ចាំបាច់របៀបហ្នឹងណានៅមានច្រើនទៀតណាស់ដែលឥឡូវយើងយើងប៉ុណ្្នឹងហើយយើងនៅមានថាចាំបាច់ទៀតណាហ្នឹងហើយដល់យើងគិតមើលដូចបាបចិត្តលោកមានចាំបាច់ឆាន់នឹងងាកអីហ្នឹងហើយក្រៅលើកមួយហ្នឹងណាមកសន្ធឹកទៀតក្នុងព្រះវិន័យហ្នឹងហើយគឺព្រះអង្គបញ្ញត្តិសិក្ខាបទមកថាបើនិយាយពីលោកវច្ចៈវិញថាអានឹងវាជាទោសត្រូវហាមហ្មងណាហ្នឹងហើយបើព្រឹត្តទៅជាគ្រឿងញៀនណាខ្សែផ្សោយទៅកាមគុណអីអីហ្នឹងណាមេធនធម៌ទៅកាយសង្សកៈសិក្ខាបទទៅសុខវិសុទ្ធិអីនោះសុទ្ធទៅលោកវច្ចៈហ្នឹងហើយទៅហាមគេថាតមចំណៃតោះហ្នឹងជាបារោគតមចំណៃតោះហើយដាក់សមថវិបស្សនាមកទៀតហើយសម្បើមមែនតើទៅណាដែលអត់ចាំបាច់ត្រូវបរិភោគហើយចាំបាច់ត្រូវតែវាទៀតរបៀបដូចយើងយើងដឹងថាស្រាហ្នឹងណាដែលយើងត្រូវវាហ្នឹងមកពីវាជាគ្រឿងស្រវឹងវានាំឲ្យកើតរោគស្រវឹងបាត់បង់ស្មារតីហ្នឹងខ្លាំងហើយចឹងស្មារតីតិចផងហ្នឹងហើយហ្នឹងដែលយើងអត់ចាំបាច់ហ្នឹងមិនមែនគ្រាន់តែយើងមិនចេះទេយើងដឹងថាអាហ្នឹងមានទោសទៀតយើងធ្លាប់ចេះចេះស្រាចេះបារីអីចឹងប៉ុន្តែដល់យើងដឹងថាជាទោសខំព្យាយាមណាព្យាយាមវាហ្នឹងហើយហ្នឹងហើយហើយយើងយើងយើងដឹងទៀតថាយើងគេតែដឹងមកហើយណាដែលយើងដូចថាត្រូវវាចាបញ្ញវរិយឃើញណាអត់ចាំបាច់រស់នៅទៅសម្លាប់គេទេរស់នៅរាល់ថ្ងៃសូម្បីតែសម្ោចមួកក៏អត់ចាំបាច់សម្លាប់ដែរហ្នឹងហើយសូម្បីតែថាវាខំវាមករោមវាមកអីចឹងអត់ចាំបាច់ត្រូវសម្លាប់ទេហ្នឹងហើយទៅបកត្រូវដេញអីចងមុងអីចឹងទៅហ្នឹងហើយអត់ចាំបាច់ត្រូវសម្លាប់សត្វមានជីវិតទេយើងកម្មសិលគេណាអត់ចាំបាច់ទៅដណ្ដើមយករបស់គេទេអត់ឃ្លានមានក្ររបស់យើងត្រឹមត្រូវអត់ត្រូវទៅរំលោភឆ្លៀនពៀនលួចប្លន់ដណ្ដើមយករបស់អ្នករតីឆោបោកទេគ្រាន់តែចិញ្ចឹមជីវិតហ្នឹងចាំបាច់ទៅយករបស់គេពេលអ្នកដែលទៅយករបស់គេបានហ្នឹងសម្គាល់ខ្លួនឯងខ្លាំងណាស់វាយ៉ាប់ចឹងទៀតហ្នឹងហើយមិនបានឃើញថាវាជាទោសអំពើថោកទាបខ្លួនឯងនឹងអន់ណាស់គ្រាន់តែចិញ្ចឹមជីវិតមិនរស់ចាំបាច់ទៅបោកប្រាស់ទៅដើមរបស់គេហ្នឹងវាអត់ឃើញថាខ្លួនឯងអន់ទេណាទៅដដើមគេបានថាអញបកែអញឈ្នះគេទៅយករបស់គេបានហ្នឹងណាកម្មសិទ្ធិរបស់គេស្អីស្អីណានៃទៅយកបានមកហ្នឹងសម្គាល់តែខ្លួនឯងបកែខ្លាំងហ្នឹងហើយរឿងក្នុងលោកគេលេះដល់ដល់ណានៃអញ្ចឹងមើលមើលយើងយើងមើលមើលដល់ទៅថ្នាក់សម្លាប់មេដាបៃតាដើម្បីទ្រព្យសម្បត្តិអីអីទៅទៀតនៅរឹតតែខ្លាំងទៅទៀតណាកិលេសហ្នឹងហ្នឹងហើយដើម្បីទ្រព្យសម្បត្តិកូនចាស់មិនម៉ាក់មុំកូនចាស់នៅក្នុងវភ្នួមានចាំបាច់សំមាសប្រាក់ទុកដាក់ក្នុងកឡក្នុងឆ្នាំងក្នុងក្អមក្នុងស្អីណាគឺថាឆានចង្ហាន់ស្រាប់ស្រាប់ក្នុងបាតហ្នឹងចឹងហ្នឹងគេណាប៉ុន្តែអត់បានទេណាបើបណ្ដោយទៅឲ្យចង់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 លោកបងទៅបួស ខ្លាញ់នោះទៅសឹកមកបែកទ្រព្យសម្បត្តិជួលចោលឲ្យទៅសម្លាប់លោកបងទៀតហើយលោកបងហ្នឹងថាបួសដើម្បីឲ្យរួចផុតចាកទុក្ខគ្មានគិតសឹកគិតអីទេហ្នឹងឯងវាមានរឿងដូចថាយើងមើលអារឿងជាប់ជាពាក្យទ្រព្យសម្បត្តិហ្នឹងអាមិនតាន់មានប្តីប្រពន្ធមួមទេណាយើងសង្កេតទូទៅមានប្តីប្រពន្ធទៅគឺថាចង់បានខ្លាំងហ្មងចឹងហ្នឹងឯងរហូតដល់ទៅថាធ្វើឲ្យម៉ែឪពិបាកចិត្តណាដោយសារតែរឿងទ្រព្យសម្បត្តិហ្នឹងចង់បានទៅចង់បានទៅទៀមទាទៅអីទៅហើយមេដាបិតាគាត់វាមានកូនចិត្តកូនឆ្ងាយអីចឹងបើគាត់ដែរណាតាមចិត្តស្រឡាញ់ខ្លាំងអីទៅស្រឡាញ់ទាំងអស់ហ្នឹងប៉ុន្តែថាគាត់មើលកូននេះកូននោះអីចឹងទៅដូចថាអាណិតទៅក៏ជួយទៅអីចឹងណាហើយឯងបងប្អូនហ្នឹងមិនយល់ទេចេះតែអាហ្នឹងមកពីចង់ណាឃើញទេរហូតដល់ទៅធ្វើឲ្យម៉ែឪលំបាកចិត្តហ្នឹងឯងកូនចៅឆ្លោះតោះតេងគ្នាម៉ែឪណាទៅសុបាយចិត្តហ៎ណាមិនដែរបើកូនចៅចេះជួយគ្នាទៅកូនបងកូនប្អូនជួយគ្នាអីចឹងណាអូម៉ែឪសុបាយស្លាប់ទៅបិទភ្នែកចិត្តចឹងទៅហ្នឹងឯងអញ្ចឹងកូនចៅត្រូវយល់កុំធ្វើឲ្យមេដាបិតាកើតទុក្ខលំបាកហើយតែតោះចិត្តទៅទៅតោមនោះបន្ទុះតោះស្ដីថាអីឲ្យគាត់ទៀតពាក្យធ្ងន់អីចឹងទៅទៀតទៅហ្នឹងឯងព្រះអរហន្តរបស់កូនប្រុសស្រីតែមេដាបិតាធ្វើបុណ្យជាមួយក៏បុណ្យច្រើនដល់បាបជាមួយក៏បាបខ្លាំងដែរហ្នឹងហើយប៉ុន្តែនេះគ្រាន់តែចង់លើកពីរឿងទ្រព្យសម្បត្តិហ្នឹងវាអញ្ចឹងណាហ្នឹងឯងមិនម៉ាក់មួមទេតែដល់ទៅមើលមើលគឺថាតាមពិតអត់ចាំបាច់ចូលមកកាន់ប្រភ្នោះបួសជាបាបចិត្តចឹងទៅហើយក៏ប្រព្រឹត្តរហូតដល់ទៅគ្រាន់តែអាស្រ័យបច្ច័យ4ហ្នឹងហើយបច្ច័យ4ហ្នឹងចាំបាច់បដោះអាសន្នទៀតគ្រាន់តែថាត្រូវសាងព្រហ្មយានគឺអរិយមគ្គយើងមើលមើលទៅដល់ទៅអរិយមគ្គហ្នឹងក៏ចាំបាច់បដោះអាសន្នទៀតត្រូវការឆ្លងទៅត្រើយនាយអរិយមគ្គហើយហ្នឹងណាដល់ទៅពេលសម្រេចព្រះអរហន្តមានត្រូវការអរិយមគ្គអីទៀតឆ្លងទៅដល់ព្រះនិព្វានអត់មានអកុសលដែលត្រូវលះអត់មានចាំបាច់ត្រូវចម្រើនអរិយមគ្គអីទៀតទេដោយថាក្បូនហ្នឹងបណ្ដែតតាមខ្សែទឹកចោលចឹងទៅដល់ត្រើយនាយក៏ណាអត់ចាំបាច់សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រហ្មអីទាំងអស់ហ្នឹងឲ្យដឹងថាដំណើរដែលយើងទៅកម្មព្រះនិព្វានហ្នឹងគឺដំណើរគឺថាកាត់បន្ថយអាស្អីស្អីដែលចាំបាច់ហ្នឹងណាគឺថាកាត់បន្ថយឲ្យនៅសល់តិចឡើងតិចឡើងតិចឡើងចឹងដែរប៉ុន្តែដែលយើងនៅដោយថាជាការាវះអីចឹងយើងមានបុណ្យមកហ្នឹងហើយបុណ្យទំនប់ម្រុងមកដោយលោកសិទ្ធិអនាថបិណ្ឌិកបាសិកាវិសាខាអីចឹងទៅហ្នឹងហើយទៅហាមឃាត់មិនបើហាមឃាត់ទៅចូលទៅកាន់ប្រភ្នោះបួសហើយបើនៅអញ្ចឹងបុណ្យចេះតែទំនប់ម្រុងមកបើគាត់មានរបរហ្នឹងហើយបើគោរាប់ម៉ឺនគោណាគេថាមេគោហ្នឹងហើយអញ្ចឹងវាត្រូវយកទឹកដោះឲ្យអ្នកបំរើហ្នឹងមិនដឹងជាប្រមាណពាន់អ្នកទៅទេហ្នឹងហើយអ្នកបំរើខាងមើលគោខាងរឹតទឹកដោះគោខាងដឹកទឹកដោះគោយកទៅលក់ពីសាវត្ថីទៅពារាណសីទៅរាជក្រឹសទៅអីណាមួយខ្សែមួយខ្សែរាប់រយអតេណាសម្បត្តិសម្បើមហើយរੂទៅចិត្តចំណេញរੂទៅចិត្តចំណូលចូលមកណាហើយថ្វាយទានមួយថ្ងៃប្រមាណរាប់ពាន់អង្គក៏ចេះតែថ្វាយបានសប្បាយចិត្តទៀតហ្នឹងហើយព្រះអង្គទ្រង់ប្រកាសគុណនៃមហាបរិច្ចាគហ្នឹងទៀតហ្នឹងហើយមិនមែនបរិស័យទ្រព្យទេណានៅជាការាវះនោះព្រះអង្គប្រកាសគុណនៃមហាបរិច្ចាគហ្នឹងឯងដើម្បីទំនប់បំរុងព្រះភិក្ខុសង្ឃមកទុកជាទិដ្ឋានុគតិឲ្យពុទ្ធបរិស័ទយើងទំនប់បំរុងព្រះភិក្ខុសង្ឃហ្នឹងឯងដើម្បីបានបត្រៃបីដកមកដល់យើងនេះព្រះអង្គអនុគ្រោះយើងណាអាណិតយើងណាហ្នឹងឯងឲ្យយើងបានបត្រៃណគមឥឡូវយើងបានហើយគេណាសំតាមពុទ្ធបំណងហើយប៉ុន្តែនៅទៀតណានៅត្រង់ថាមិនមែនត្រឹមតែបានតត្រៃណគមទេណាពុទ្ធបរិស័ទយើងសប្ងៃអាចសម្រេចមគ្គផលបានទៀតដោយគុណនៃបត្រៃបីដក ហ្នឹងហើយនឹងគ្រាន់តែនិយាយថាត្រឹមតែបត្រៃណគមហ្នឹងព្រះអង្គទ្រង់ប្រោសយើងមានប្រហប្រតិអនុគ្រោះដើម្បីថាធ្វើយ៉ាងម៉េចឲ្យសង្ឃនឹងបានថែរក្សាបត្រៃបីដកមកហើយដើម្បីមានប្រសង្ឃវាត្រូវមានបច្ច័យ4អញ្ចឹងព្រះអង្គគង់នៅសាវត្ថីហ្នឹងដើម្បីប្រកាសគុណនៃមហាបរិច្ចាគហ្នឹងហ្នឹងហើយព្រះអង្គឲ្យថ្វាយចីវរដល់សង្ឃព្រះអង្គមិនទទួលផ្ទាល់ប្រមេតិឆាថ្វាយហ្នឹងជាការគោរពសង្ឃដើម្បីឲ្យជាអ្នកអនុជនយកចិត្តទុកដាក់ថាព្រះពុទ្ធអង្គទ្រង់គោរពសង្ឃចាំបាច់និយាយអីយើងទំនុកម្រងដល់ព្រះសង្ឃព្រះសង្ឃបានបួសរៀនត្រួតត្រងបត្រៃបីដកបានបត្រៃបីដកមកដល់យើងហ្នឹងដើម្បីសង្គ្រោះយើងហ្នឹងហ្មងណាព្រះពុទ្ធអង្គណាមិនមែនព្រះអង្គមិនដឹងយើងទេណាចូលក្នុងសំណាញ់ញាណរបស់ព្រះអង្គណាសត្វលោកណាខ្លះសម័យណាខ្លះដែលត្រូវមានបត្រៃណគមគឺចូលក្នុងសំណាញ់ញាណរបស់ព្រះអង្គទាំងអស់ហ្នឹងហើយព្រោះព្រះអង្គទ្រង់គោរពពធណាពធហ្នឹងគឺត្រូវផ្សព្វផ្សាយទៅដល់ណាព្រះអង្គគោរពពធព្រះអង្គទ្រង់ពិចារណាពធហ្នឹងហើយគឺព្រះអង្គយកបតិទុកដាក់ដើម្បីឲ្យពធស្ថិតនៅហ្នឹងដែលព្រះអង្គទ្រង់គោរពពធណាតែមិនតែថាគោរពណាគោរពពធគឺត្រូវថែរក្សាពធហ្នឹងណាហ្នឹងហើយដើម្បីឲ្យបានស្ថិតនៅជាប្រយោជន៍ដល់សត្វលោកហ្នឹងមិនមែនប្រយោជន៍ដើម្បីព្រះអង្គទេព្រះអង្គទីពឹងព្រះអង្គបានធ្វើហើយហើយព្រះអរហន្តទៀតសង្កេយនាទី1ទី2អីសម្បើមហ្នឹងគឺធ្វើធ្វើអីមិនមែនប្រយោជន៍ដើម្បីព្រះសង្កេតកាចារហ្នឹងឯណាជាព្រះអរហន្តហើយលោកមានកិច្ចអីដែលត្រូវចម្រើនអរិយមគ្គអីទៀតតែធ្វើហ្នឹងធ្វើដើម្បីយើងហ្នឹងហ្មងណាកុំរំលងយើងណាអាហ្នឹងបានយើងថាមានចិត្តមួយដូចថាប្រឹងប្រែងណាហ្នឹងឯងតែយើងមានឧបនិស្ស័យមកអញ្ចឹងទៅយើងត្រូវស្មោះត្រង់ចំពោះព្រះសាសនាហ្នឹងឯងដើម្បីយើងបញ្ចេញសទ្ធាទទួលយកអត្ថសេចក្តីនៃពធហើយបានលោកតរៈធัวសំគួរតាមហេតុហ្នឹងមិនមែនចិត្តទេយើងនាំគ្នាថាអីឲ្យកម្លាំងចិត្តគ្នាដោយអត់មែនជាការពិតចេះតែបង្អើលគ្នាអីអត់ទេណាហេតុផលមានត្រឹមត្រូវនឹងគ្រាន់តែថាយើងជួយរំលឹកគ្នាឲ្យយើងពិចារណាហេតុផលហ្នឹងហ្នឹងឯងបើបត្រៃបីដកអត់ប្រយោជន៍សម្រាប់យើងទេព្រះសង្កេតកាចារលោកធ្វើធ្វើអីព្រះពុទ្ធអង្គយកបតិទុកដាក់ដើម្បីឲ្យមានបត្រៃបីដកមកដល់សប្តាហ៍ថ្ងៃហ្នឹងធ្វើអីបើមិនបានជាប្រយោជន៍ទេហើយដល់តែប្រយោជន៍បើមិនមែនប្រយោជន៍ពុទ្ធបរិស័ទយើងនឹងទេប្រយោជន៍នរណាទៅវិញនរណាដែលអត់មានសទ្ធាទទួលបត្រៃបីដកហើយស្រាប់តែបានប្រយោជន៍បានមគ្គផលវាអត់មែនជាហេតុផលប្រព្រឹត្តទៅកើតទេអរិយមគ្គចម្រើនអំពីវិបស្សនាវិបស្សនាមានសិលមានសមាធិជាបាតចឹងទៅហើយសិលសមាធិដែលប្រតិបត្តិហ្នឹងតើតែមានបត្រៃបីដកសិក្សាមកដូចថាក្បួនយុទ្ធសាស្ត្រអញ្ចឹងត្រូវប្រយុទ្ធយ៉ាងម៉េចឬក៏ផ្សំថ្នាំអញ្ចឹងត្រូវផ្សំយ៉ាងម៉េចហ្នឹងឯងបត្រៃបីដកហ្នឹងគឺថាជាក្បួនផ្សំថ្នាំឬក៏ជាក្បួនយុទ្ធសាស្ត្រឬក៏ជាផែនទីហ្នឹងឯងព្រះបរិយត្តិធម៌ហ្នឹងសំបីព្រះពុទ្ធអង្គក៏ទ្រង់គោរពព្រះបរិយត្តិធម៌ព្រះអង្គទ្រង់ប្រថាប់ឈួរស្ដាប់ព្រះនន្ទសម្ដែងពធមកយប់វាស់ព្រឹកនៅក្នុងអត្ថកថារដ្ឋវិនីតសោតហ្នឹងឯងដែលមានត្រង់កន្លែងដែលព្រះភិក្ខុសង្ឃមកថ្វាយបង្គំព្រះអង្គនៅវេលវ័នហ្នឹងហើយព្រះអង្គក៏ទ្រង់ត្រាស់សួរពីស័កព្រះមចារីដែលជាទីគោរពកោតក្រែងរបស់អ្នកទាំងឡាយហើយព្រះអត្ថាលោកលើកថាម៉េចក៏ព្រះអង្គមិនសួរពីពញាតថាព្រោះព្រះអង្គទ្រង់គោរពពធហ្នឹងឯងហ្នឹងបានជាព្រះអង្គទ្រង់សួរហ្នឹងសួរក្នុងន័យគោរពពធហ្នឹងឯងហ្នឹងឯងហើយបានព្រះអត្ថាលោកលើកបញ្ជាក់អំពីដែលព្រះពុទ្ធអង្គទ្រង់គោរពពធហ្នឹង1 2 3 4 5ជាឧទាហរណ៍មកឡើងជាង10មុខត្រង់ដែលថាដោយព្រះអង្គយាងទៅទទួលព្រះមហាកស្សបៈបពលិមានុបអីចឹងណានឹងសិតតែគោរពពធហើយព្រះអង្គយាងទៅវិនៈវាសីទេសសាមណេរអីនោះជាង100យោជនៅមាត់សមុទ្រនោះព្រះអង្គយាងទៅព្រៃកគីជួបវិនៈព្រះរេវតៈខតិរៈវនិយោប្អូនពៅព្រះសិរីបុត្រនឹងហើយព្រះអង្គយាងទៅប្រុសព្រះអនុរុទ្ធយាងសំបីទៅជាមួយនាងបណ្ណាទាសីខាត់ព្រះអង្គឲ្យគង់នៅសាវត្ថីដាច់ញាថានឹងមានបត្រៃណគមរក្សាសិល ព្រះអង្គទ្រង់គោរពពធព្រះអង្គទ្រង់គង់នៅសាវត្ថីទៀតព្រះអង្គជ្រាបឧបនិស្ស័យបណ្ណាទាស័យត្រូវបានសម្រេចព្រះរហ័តដល់ព្រះអង្គគង់នៅណានាងនឹងត្រូវគេបូជាអូសប្បាយចិត្តណាស់បាននាងនឹងនេះបណ្ណានឹងបានព្រះអង្គគង់នៅទៀតអញ្ចឹងគេជូនប្រាក់នាងនឹងមកកហបណៈមកអីមកអីបានរងរាប់ពាន់កហបណៈហើយលោកសេដ្ឋីលើកលោកថៃអនាថបណ្ឌិតលើកឲ្យនាងនឹងធ្វើជាអ្នកជាឈប់ឲ្យជាឈប់ឲ្យជាទាស័យហើយតាំងនៅក្នុងឋានៈជាកូនស្រីក៏ទៀតប៉ុន្តែឧបនិស្ស័យមិនត្រឹមប៉ុណ្្នឹងឯណាទៀតបានរួចជាអ្នកជាមកសុំលោកសិទ្ធិបួសបួសសម្រាប់ព្រះរហ័តទៀតហ្នឹងហើយឧបនិស្ស័យវាមានអញ្ចឹងព្រះអង្គគោរពក្នុងលោកតរៈធម៌ហ្នឹងទៀតហ្នឹងហើយហ្នឹងគ្រាន់តែចង់បញ្ជាក់ក្នុងលំសារដែលថាព្រះអង្គទ្រង់គោរពធម៌ហ្នឹងព្រះអង្គយកប្រតិទុកដាក់ដែលព្រះអង្គសង្គ្រោះយើងនេះឯងសប្ថ្ងៃហ្នឹងឲ្យដឹងថាយើងមិនមែនជាបុគ្គលអាភ័ព្វទេណាយើងជាបុគ្គលដែលព្រះពុទ្ធអង្គទ្រង់ប្រោសទោះជាមានទោះខុសឆ្គំឆ្គងអីក៏ដោយព្រោះពធប្រោសអ្នកមានកិលេសនឹងឯងសំខាន់គឺអ្នកមានកិលេសហ្នឹងប៉ុន្តែឲ្យទៅជាកល្យានបឋជនដែលព្រះធម៌អាចប្រោសបានគឺពធសង្កត់ធ្ងន់ចំពោះនឹងបឋជនជាកល្យានបឋជនណាដើម្បីឲ្យរួចពីបឋជនចូលមកត្រឹមព្រះសោតាបានទៅគឺមិនមានអបាយភូមិហើយទៀងទាត់តែពីបរិនិព្វានប៉ុន្តែរឿងបឋជននេះគឺថាអត់តាន់មានទីពឹងនេះអតីតាខណាតីតាហិសោចន្តិនិរិយមហិសមបិតាវានៅចង្អៀតចង្អល់ណែនពេញនរកវត្តដាក់វាត្រូវប្រព្រឹត្តទៅអញ្ចឹងណាមើលដោយព្រះអង្គទ្រង់នៅកោសង្ឃសាលវ័នណានៅក្នុងមហាកោសង្ឃសាលវ័នចឹងហ្នឹងហើយបើកោសង្ឃសាលវ័ននឹងព្រះអង្គទ្រង់យាងទៅព្រះអនុរុទ្ធអីអីណាដែលមហានេះគឺថាមានព្រះអគ្គសាវកព្រះសិរីបុត្រអីជាដើមនោះច្រើនអង្គណាមកប្រកាសថាព្រៃកោសង្ឃសាលវ័នហ្នឹងនៅក្នុងដែនវជីហ្នឹងហើយដែនវជីទីក្រុងវេសាលីហ្នឹងហើយដែននេះឈ្មោះវជីហ្នឹងហើយដោយក្រុងរាជក្រឹសដែនមគធៈអញ្ចឹងណាហ្នឹងក្រុងវេសាលីដែនវជីហ្នឹងហើយពួកភិក្ខុវជីបុត្រគេណានៅខាងវេសាលីហ្នឹងហ្នឹងហើយហ្នឹងព្រៃកោសង្ឃសាលវ័ននៅក្នុងដែនវជីហ្នឹងហើយថាព្រៃកោសង្ឃសាលវ័ននឹងឯងរុងរឿងដោយភិក្ខុអង្គណាមួយអង្គមួយអង្គមកប្រកាសបដិភានរបស់លោកមិនមែនអំនួតអួតអាងទេព្រះអរហន្តមានអំនួតអីសាថយៈអំនួតអួតអាងហ្នឹងអស់តាំងពីសោតាបត្តមៈណាកើតឡើងវាសមុជឆេតអស់ហើយអត់មានអាសកាយទិដ្ឋិមកឲ្យអួតខ្លួនទេអញ្ចឹងប្រកាសនឹងគឺដើម្បីឲ្យឃើញថាការដែលមហាសប្បុរសទាំងឡាយលោកគង់នៅជុំគ្នាក្នុងកោសង្ឃសាលវ័ននោះគឺថារុងរឿងទីកន្លែងហ្នឹងទៅជាពោជនីយដ្ឋានហ្នឹងហើយប៉ុន្តែគ្រាន់តែខ្ញុំណាក៏ចង់រំលឹកថាព្រះពុទ្ធអង្គទ្រង់មកប្រកាសកោសង្ឃសាលវ័នហ្នឹងពីភិក្ខុព្រះអង្គសម្ដែងពីខ្លួនព្រះអង្គតែព្រះអង្គត្រាស់តែភិក្ខុប្រកបដោយក្តីជាយាមនៅនាគលពពោធិព្រឹកណានឹងឯងក្តីប្រឹងប្រែងជាយាមអធិដ្ឋានថាបើមិនបានត្រាស់ដឹងទេព្រះអង្គមិនក្រោកទេណាហ្នឹងឯងហ្នឹងគឺព្រះអត្ថាលោកបញ្យល់ថាដើម្បីអនុគ្រោះដល់កល្យានបឋជនហ្នឹងហើយបឋជនជាន់ក្រោយទៅឲ្យនឹករលឹកឃើញថាព្រះពុទ្ធអង្គប្រឹងប្រែងជាយាមណាមិនខ្ជិលទេប្រឹងប្រែងណាស់ដើម្បីឲ្យបានធัวជាទីពឹងរួចពីអបាយភូមិរួចពីវដ្តសង្សារដើម្បីសង្គ្រោះកល្យានបឋជនណាព្រះអង្គមានបហបតិករណាចំពោះអ្នកដែលមានកិលេសហ្នឹងឯងអញ្ចឹងយើងកុំបន្ទោសខ្លួនយើងដែលនៅមានកិលេសហ្នឹងណាហ្នឹងហើយព្រោះមិនមែនយើងអ្នកធ្វើឲ្យខ្លួនឯងណាជាអ្នករងគ្រោះប៉ុន្តែឲ្យតែយើងឃើញទោសនៃកិលេសប្រឹងប្រែងយកពធមកផ្សំជាថ្នាំដើម្បីព្យាបាលរោគហ្នឹងអាហ្នឹងប៉ុណ្្នឹងឯងពធប្រុសហ្នឹងខ្លាំងអញ្ចឹងហ្មងណាព្រះអង្គគង់នៅភាសាទី12វេរញ្ញក្រាមអីហ្នឹងមេបដាលចិត្តអ្នកស្រុកទៅអត់មានចង្ហាន់អីប៉និតអីទេព្រះអង្គឆាន់បាយក្រៀមកក្រហមព្រះអនន្តយកមកកិនមកបុកលាយទឹកលាយអីចឹងណា3ខែអីព្រះអគ្គសាវកទៀត ហ្នឹងហើយហើយអាបាយក្រៀមបាយអីហ្នឹងគេទុកជាចំណីសេះអីអីទាំងអស់ហ្នឹងពួកអ្នករទេះសេះរាប់រយរទេះហ្នឹងវាអត់នៅក្នុងអំណាចរបស់មេចឹងទៅចេះតែយកមកប្រគេនពីកសង្ឃរាល់ថ្ងៃទៅហើយព្រះមហាមុគលានសុំទៅបិណ្ឌបាតឧត្តរករទ្វីបអីយកមកចែកព្រះអង្គអត់អនុញ្ញាតទេណាហ្នឹងឯងគឺដើម្បីទុកជាទិដ្ឋានុគតិឲ្យកល្យានបថុជននឹងឯងកុំឲ្យខ្វះខាតអីតិចតួចរំអួយឲ្យព្យាយាមឲ្យអត់ធន់មកបួសហ្នឹងមិនមែនមកដើម្បីបិណ្ឌបាតបណិតដើម្បីជ័យវរដើម្បីអីទេគឺថាដើម្បីសម្រេចលោកតរធម៌ហ្នឹងឯងហ្នឹងគឺអនុគ្រោះអញ្ចឹងអនុគ្រោះដល់បថុជននឹងឯងតែត្រូវតែជាកល្យានដល់បថុជនហ្នឹងឯងហ្នឹងគឺរឿងកល្យានបថុជនហ្នឹងចូលនៅក្នុងបដិសោតគាមីហ្នឹងឯងបដិសោតគាមីហ្នឹងគឺអ្នកហែលបញ្ច្រាស់កសែទឹកនៅក្នុងអង្គត្រនិកាយចតុកនិបាតព្រះកថាលោកអត់បានសម្ដែងអង្គណាទេណាថាអនុសោតគាមីហ្នឹងគឺថាបតោជនហ្នឹងវាទៅតាមកសែតណ្ហាហើយដល់ព្រះអនាគាមីបុគ្គលទី3ព្រះអរហន្តទី4ណាតែនៅក្នុងបុគ្គលបញ្ញត្តិពួក4ហ្នឹងគឺសម្ដែងព្រះសោតាបានព្រះសកតាគាមីហើយនឹងកល្យានបថុជនហ្នឹងឯងបថុជនដែលជាអ្នកមានសិលនឹងសង្គ្រោះនៅក្នុងបដិសោតគាមីនឹងឯងចាហ្នឹងឯងជាអ្នកហែលបញ្ច្រាស់កសែទឹកនៅមានកាមតណ្ហាដែលមានក្តីប្រាថ្នាប៉ុន្តែត្រូវបញ្ច្រាស់ពីតណ្ហាហ្នឹងដោយព្រះអង្គគង់នៅត្រើយនាយអញ្ចឹងព្រះអង្គដង្ហើយហៅអញ្ចឹងថាកុំទៅតាមកសែទឹកហ្នឹងវាមានរតនៈមាសប្រាក់អីរសាត់តាមទឹកហ្នឹងអីចឹងទៅលោតទៅដើម្បីទៅយកទៅវារសាត់តាមហ្នឹងវាអត់បានអាមាសប្រាក់អីដែលរតនៈវត្ថុជាទីស្រឡាញ់ពេញចិត្តអីអីហ្នឹងថាស្អីក៏ដោយប្រៀបតាមហ្នឹងប៉ុន្តែវាត្រូវទៅធ្លាក់តាមទឹកដែលបាក់ធ្លាក់ទៅហ្នឹងស្លាប់ឬក៏ត្រូវជាចំណីសត្វចំណីអមនុស្សអីចឹងវាអត់បានអារបស់ជាទីពេញចិត្តឲ្យស្លាប់ទៀតទៅមិនបានទេចង់ទៅជឿតើជឿតើជឿបានហែលទៅច្រាស់ហើយអាហែលនឹងឯងដែលលំបាកណាបើដែលសោតគាមីព្រះអង្គម្ដែងថាសំបីតែមានមុខទៅទឹកដោយទឹកភ្នែកប៉ុន្តែព្រះមច្ចរិយធម៌នឹងល្អបរិសុទ្ធនឹងឯងហ្នឹងហ្នឹងគឺមានកល្យានបថុជនក្នុងហ្នឹងអញ្ចឹងយើងគ្រាន់តែចង់បញ្ជាក់ថាយើងដែលនៅមានកិលេសហ្នឹងណាហ្នឹងឯងយើងដឹងថាមានកិលេសត្រូវដោះខាត់សំខាន់ត្រង់តែដឹងហ្នឹងឯងបើយើងអត់ដឹងអាហ្នឹងរឿងអត់ដឹងហ្នឹងគឺជាកំពូលសត្រូវជាមួយនឹងសត្វលោកហ្នឹងហ្មងចាដូច្នេះដែលមានកិលេសក៏ត្រូវដឹងដែលលះបង់កិលេសហ្នឹងក៏ដឹងយកការដឹងហ្នឹងជាសំខាន់ណាហ្នឹងឯងដើម្បីយើងដូចថាដឹងថានៅមានកិលេសចឹងទៅហ្នឹងឯងហើយយើងអត់បន្ទោសខ្លួនយើងទេយើងវាសំខាន់អង្គនៃសេចក្តីព្យាយាមឃើញទេអត់មានមយាលៈពុទ្ធនិងអំនួតអួតអាងអង្គនៃសេចក្តីព្យាយាមមាន5បញ្ចប្រធានយ៉ាងគេទី1តថាគតពោធិសទ្ធាទី2មានសុខភាពល្អក្នុងការប្រតិបត្តិទី3នេះហ្នឹងឯងដែលមិនមានមយាលៈពុទ្ធនិងសាធយៈអំនួតអួតអាងបានទី4ព្យាយាមចម្រើនកុសលធម៌លះបាបអកុសលទី5បញ្ញាទម្លាយកិលេសបញ្ចប្រធានយ៉ាងគេដូច្នេះឲ្យតែយើងស្មោះត្រង់ជាមួយស័កព្រះមចារីស្មោះត្រង់មួយព្រះដ៏មានភៈក្នុងធម្មវិន័យយើងអត់មានក្តៅក្រហាយស្ដាយក្រោយព្រោះដល់តែយើងអប់រំបញ្ញាអញ្ចឹងទៅយើងដឹងថាកិលេសហ្នឹងមិនមែនយើងអ្នកធ្វើឲ្យខ្លួនឯងណាវាជាទោសរបស់វត្តដាក់ប៉ុន្តែចាំបាច់យើងត្រូវកម្ចាត់បងនៅកិលេសហ្នឹងព្រោះអាហ្នឹងជាមេវត្តដាក់មេនៃសេចក្តីទុក្ខហ្នឹងឯងដល់ទៅញាតហ្នឹងគឺត្រូវតែដឹងថាកិលេសហ្នឹងមិនមែនយើងអ្នកធ្វើតែត្រូវកម្ចាត់បងហ្នឹងឯងមិនមែនថាមិនមែនយើងអ្នកធ្វើក៏ឲ្យបដែតបដោយឲ្យមានទៅអីអត់ទេហ្នឹងឯងគឺថាលក្ខណៈរបស់បញ្ញាហ្នឹងគឺដឹងហើយត្រូវតែកម្ចាត់បងនៅអាការមិនដឹងហ្នឹងហ្នឹងឯងគឺដឹងហ្នឹងកំចាត់បងការមិនដឹងហ្នឹងតែហ្មងទៀតហើយអាកិលេសផ្សេងផ្សេងទៀតវាត្រូវរលត់ទៅតាមអាដែលមិនដឹងហ្នឹងព្រោះមានអកុសលចិត្តបាបណាដែលមិនរួមជាមួយអវិជ្ជាមោហៈចេតសិកហ្នឹងឯងព្រោះអកុសលសាធារណៈចេតសិកដែលអត់មានមោហៈវង្វេងក្នុងអារម្មណ៍ទេវាអត់មាន បាបអកុសលអីណាមួយកើតឡើងដោយអត់មានរួមជាមួយមោហៈទេអញ្ចឹងការដែលដឹងនេះកំចាត់បងការមិនដឹងនេះដោយពន្លឺកំចាត់ងងឹតអញ្ចឹងហ្នឹងហើយបាបអកុសលក៏មិនបានកើតឡើងហ្នឹងហើយក្នុងកិច្ចប្រណិប័តក្នុងការដែលដឹងរូបធម៌នាមធម៌តាមសេចក្តីពិតហ្នឹងឯងជាមួយគ្នានឹងការដឹងហ្នឹងហៅបហានៈហើយណាហ្នឹងហើយដូចជានាមរូបបរិច្ឆេទញ្ញាណបច្ចយបរិកញ្ញាណដឹងនាមរូបដឹងបច្ច័យប៉ុន្តែលះអាហ្នឹងចូលក្នុងការលះបង់ដូចនាមរូបបរិច្ឆេទញ្ញាណលះបង់សកាយទិដ្ឋិកំណត់ដឹងទុកបានទិដ្ឋិវិសុទ្ធិហ្នឹងឯងហើយបច្ចយបរិកញ្ញាណមកលះវិជ័យឆាដឹងបច្ច័យដឹងសមុទយៈដឹងបដិច្ចសមុបាទធัวហើយបានកង្ខាវិតរណវិសុទ្ធិនឹងញាតបរិញ្ញាហ្នឹងវាមានការលះសកាយទិដ្ឋិលះវិជ័យឆាគ្រាន់តែមិនតន់ដាច់ជាសមុច្ឆេតអញ្ចឹងហៅថាតទាំងកបហណៈហើយបានមកសមសនញ្ញាណហ្នឹងក៏តីរណបរិញ្ញាក៏លះរហូតមកដល់តួបហានៈបរិញ្ញាហ្នឹងតែហ្មងចាប់តាំងពីភង្គញ្ញាណរហូតមកដល់អរិយមគ្គដែលជាលោកតរៈសមុច្ឆេតបហានៈហ្នឹងដូច្នេះញាណដែលដឹងហ្នឹងជាមួយគ្នានឹងការលះបង់ការមិនដឹងគឺគឺញាណដែលដឹងហ្នឹងតែហ្មងមួយគ្នានឹងការកំណត់ដឹងទុកហ្នឹងណាញាណដែលដឹងទុកហ្នឹងនៅក្នុងការអប់រំចម្រើនវិបស្សនារហូតដល់ទៅបដិវេទញ្ញាណហ្នឹងមានព្រះនិព្វានជាអារម្មណ៍ហ្នឹងហើយក៏កំណត់ដឹងទុកលះបង់ហេតុដែលនាំឲ្យកើតទុកហើយក៏ជាមគ្គភាវនាហ្នឹងឯងធ្វើកិច្ច4ហ្នឹងឯងជាច្បាស់ក្នុងព្រះនិព្វានហ្នឹងប៉ុន្តែពេលហ្នឹងវាមានព្រះនិព្វានជាអារម្មណ៍ហ្នឹងឯងតែមគ្គហ្នឹងធ្វើកិច្ច4ជាមួយគ្នាហ្នឹងជាមួយគ្នានឹងការដែលកំណត់ដឹងទុកហ្នឹងព្រោះកំណត់តាំងពីលោកយៈមកណាសូម្បីក្នុងពេលហ្នឹងមានព្រះនិព្វានជាអារម្មណ៍ឈ្មោះថាសម្រេចកិច្ចក្នុងការកំណត់ដឹងនៅទុកហើយសមុច្ឆេតបហានៈលះបង់នៅហេតុដែលនាំឲ្យកើតទុកហើយក៏សម្រេចកិច្ចមគ្គភាវនាហ្នឹងភាវនាហ្នឹងគឺភាវនាលោកយៈទេភាវនាចម្រើនហ្នឹងគឺសតិប្បដ្ឋានហ្នឹងឯងព្រោះអរិយមគ្គសោតាបត្តមគ្គមានតែមួយគណៈហ្នឹងមានភាវនាសោតាបត្តមគ្គសោតាបត្តមគ្គសោតាបត្តមគ្គអីប៉ុន្តែគឺជាភាវេតបធัวហ្នឹងគឺថាជាធัวដែលក៏បីចម្រើនមគ្គភាវនាហ្នឹងឯងគឺដោយការចម្រើនបុព្វភាគនៃអរិយមគ្គហ្នឹងឯងគឺសតិប្បដ្ឋានដែលជាលោកយៈហ្នឹងបានសម្រេចសោតាបត្តមគ្គមួយគណៈហ្នឹងចឹងទៅហ្នឹងគឺធ្វើកិច្ចក្នុងភាវេតបធัวហ្នឹងភាវេតបកិច្ចហ្នឹងហ្នឹងឯងធ្វើកិច្ច4នៅក្នុងគណៈនៃបដិវេទញ្ញាណហ្នឹងបដិវេទញ្ញាណគឺតួអរិយមគ្គទាំង4ណាដែលមានព្រះនិព្វានជាអារម្មណ៍ហ្នឹងប៉ុណ្ណាអញ្ចឹងហើយក៏នេះសំណួររបស់ខ្ញុំបាទឈ្មោះអង្គនិធិចាណាបាទសូមសួរគ្រូទៅតាមណាធម្មតាឈានមាន5ប៉ុន្តែនៅក្នុងចរណៈ15លោករាប់ឈានត្រឹមតែ4ប៉ុណ្ណោះដោយហេតុដូចម្ដេចលោករាប់ឈានចតុកណីណាចតុកណីហ្នឹងគឺនៅក្នុងទុតិយឈានវាត្រូវលះអង្គ2វិតកវិចារៈហ្នឹងឯងបើបញ្ចកណីលះតែវិតកទេហ្នឹងឯងហ្នឹងឯងអញ្ចឹងដល់ទៅទុតិយឈានលះវិតកវិចារៈទៅតតិយឈានហ្នឹងគឺលះបៃតៈណាតយៈឈានហ្នឹងនៅសោមនស្សប៉ុន្តែអត់មានបៃតៈទេហ្នឹងឯងដល់ទៅចតតិឈានអស់ហើយបេខាអង្គមួយឯកកតាហ្នឹងឯងអស់តែប៉ុណ្ណឹងហ្នឹងគឺហៅថាចតុកណីហ្នឹងឯងហើយមួយទៀតសូមសួរគ្រូអំពីឧតុបច្ចយៈឧតុកលាបរូបហ្នឹងតើដូចម្ដេចហ្នឹងឧតុកលាបរូបឬក៏ឧតុសមុទ្ឋានរូបរូបដែលមានឧតុជាសមុទ្ឋានហ្នឹងខាងក្រៅក៏មានខាងក្នុងក៏មានខាងក្រៅហ្នឹងឧតុបច្ចយៈដូចភ្លៀងអញ្ចឹងមកណាឧតុជាបច្ច័យហើយក៏មានសីតឧតុឧណហឧតុហ្នឹងក៏នាំឲ្យមានរុក្ខារតាវមានអីដោះកើតឡើងអញ្ចឹងទៅហ្នឹងឯងហ្នឹងខាងក្រៅហ្នឹងឯងហើយអង្គខាងក្រៅនឹងទៀតក៏ទាក់ទងទៅនឹងកម្មបច្ចយៈឧតុសមុទ្ឋានរូបដោយលោកសិទ្ធិលោកព្រះនន្ទយៈនន្ទយៈសិទ្ធិក៏សាងសាលានៅព្រៃសិបតនមកទាយវ័ននោះ ហើយមិនតន់ទាំងស្លាប់ផងនៅពេលវេខ្វាយសង្ឃមានពុទ្ធជាប្រធានអញ្ចឹងទៅក៏ប្រាសាទផុសឡើងនៅឋានតាវតឹងអាហ្នឹងឯងកម្មបច្ចយៈឧតុសមុទ្ឋានរូបកម្មហ្នឹងគឺបញ្ញកម្មជាបច្ច័យបង្កើតឧតុហើយឧតុហ្នឹងសាងវិមានប្រាសាទហ្នឹងហ្នឹងឯងហ្នឹងក៏មានណាបើបាបវិញដូចជាបាបប្រទេវទត្តអីនាងចិញ្ចាឬក៏នន្ទមាននុបទុះបលវណ្ណាអីហ្នឹងកម្មបច្ចយៈឧតុសមុទ្ឋានរូបយើងនិយាយតាមរឿងថាបាបធ្ងន់ណាស់ផែនដីទ្រអត់រួចហ្នឹងហើយបើបាបវាមានទម្ងន់ស្អីបើអត់មានរូបហ្នឹងឯងប៉ុន្តែនិយាយទៅតាមរឿងអញ្ចឹងទៅតាមព្រះអភិធម្មថាម៉េចបានជាផែនដីគាត់ថាស្រូបគាត់ថាផែនដីបើកឡើងភ្លើងអវិជ័យដោយកតុយនាគមកគួចយកទៅអញ្ចឹងណាហ្នឹងឯងគឺអាហ្នឹងឯងកម្មបច្ចយៈហ្នឹងបាបកម្មហ្នឹងវាទៅបង្កើតឧតុឧតុហ្នឹងគឺធ្វើឲ្យផែនដីប្រេះអញ្ចឹងហ្មងបាទសុពពុទ្ធអីធ្លាក់ចុះមកចូលទៅបដ ாய் ហ្នឹងគឺកម្មបច្ចយៈឧតុសមុទ្ឋានរូបនៅនរកនៅអីក៏មានដែរបាបកម្មហ្នឹងកម្មបច្ចយៈវាបង្កើតឧតុហើយឧតុហ្នឹងក៏បង្កើតរូបទៅចិត្តបច្ចយៈក៏មានដែរអភិញ្ញាហ្នឹងចិត្តបច្ចយៈឧតុសមុទ្ឋានរូបនិមិត្តអីនិមិត្តអីនិមិត្តអីហ្នឹងមានចិត្តជាបច្ច័យប៉ុន្តែចិត្តហ្នឹងបង្កើតឧតុឧតុហ្នឹងក៏បង្កើតរូបទៅហ្នឹងឯងហើយឧតុបច្ចយៈឧតុសមុទ្ឋានរូបហើយនឹងអាហារបច្ចយៈអាហារបច្ចយៈឧតុសមុទ្ឋានរូបដូចគ្នាដែលយើងបរិភោគអាហារទៅហ្នឹងណាហ្នឹងឯងឥឡូវបែកញើសហើយនេះបែកញើសហ្នឹងវាឧតុសមុទ្ឋានរូបហើយវាមានកម្ដៅអញ្ចឹងទៅបែកញើសស៊ូខ្លួនណាហ្នឹងឯងវាមានរូបកើតពីឧតុប៉ុន្តែឧតុហ្នឹងក៏វាមានអាហារជាបច្ច័យដែរអត់មានអាហារជាបច្ច័យវាធ្វើម៉េចមានសាច់មានឈាមមានញើសមានអីទាំងអស់ហ្នឹងវាមានអាហារបច្ចយៈឧតុសមុទ្ឋានរូបហ្នឹងឯងហ្នឹងខាងក្នុងណាក៏មានដូចគ្នាអញ្ចឹងឧតុសមុទ្ឋានរូបមានបច្ច័យអញ្ចឹងខ្ញុំណាលើកពីបច្ច័យវាមានទាំងកម្មបច្ច័យចិត្តបច្ច័យបច្ចយៈហ្នឹងមានឧតុបច្ចយៈទៀតអាហារបច្ចយៈទៀតហើយឧតុសមុទ្ឋានរូបហ្នឹងឯងហ្នឹងហើយនេះមួយទៀតហ្នឹងឯងម៉ោង ជិតបួន ណានេះខ្ញុំបាទឈ្មោះកែឆាយសូមលោកគ្រូហើយអំពីកឋិនប្រសិនបើយើងមានត្រឹមថវិកាដើម្បីចូលចាប់ដៃជាមួយនឹងអង្គកឋិនដែលគេបានកសាងលៀងត្រៃអីហើយហ្នឹងយើងទទួលបានអានិសង្សដែរឬទេហ្នឹងគឺនៅក្នុងចេតនារបស់យើងត្រេកអរទៅជាមួយគ្នានឹងកឋិនជ័យវរហ្នឹងណាហ្នឹងឯងគឺការដែលយើងត្រេកអររួមជាមួយនឹងពិសេសណាឧបនិស្ស័យមើលភិក្ខុនីច្រើនអង្គណាដែលចូលកាន់ភ្នោះឲ្យសម្រេចព្រះរហ័តបរិនិព្វានក្រោមមលុបសពុទ្ធកាសាវៈដោយចិត្តត្រេកអរនឹងអ្នកប៊ូហ៎នឹងអានិសង្សមកប៊ូខ្លួនឯងណាពីមុនកើតជានាងកិនរីកិនរីថ្វាយផ្កាបបោសមាលាអីដល់ព្រះបជ័យពុទ្ធក្នុងចន្លោះនៃផែនដីទី94អីអីចឹងទៅនៅក្នុងប្រទេសរីគាថាថាថាហ្នឹងឯងហ្នឹងឯងហើយគោរពសពុទ្ធកាសាវៈហ្នឹងមិនហ៊ានថយក្រោយបែកខ្នងដាក់អីទេដើរថយក្រោយឆ្ងាយទៀតដោយសេចក្តីគោរពណាគោរពជ្រះថ្លានឹងអ្នកបួសហ្នឹងណាហើយឧបនិស្ស័យដែលស្រឡាញ់អ្នកបួសហ្នឹងឯងដែលធ្វើឲ្យមកបានបួសខ្លួនឯងវាទាក់ទងនឹងរឿងហ្នឹងហ្នឹងឯងអញ្ចឹងគឺយើងយល់ហើយណាក្នុងខ្លឹមសារហ្នឹងគ្រាន់តែឆ្លើយប៉ុណ្ណឹងទៅព្រោះសំខាន់គឺផ្លូវចិត្តរបស់យើងចឹងហ្នឹងឯងហើយបើយើងអាចថាមិនមានដល់មកលៀងមកត្រៃអីក៏អំបោះមកជុលចេះអីក៏បានដែរហ្នឹងឯងប្រសង់លោកជួនកាលលោកអាចថាតាក់អីចឹងទៅរហែកចីវរអីលោកធ្វើការដេជុលចេះហ្នឹងសំខាន់ហ្នឹងឯងហើយដល់យើងធ្វើដោយការយល់ដឹងចឹងយល់ដឹងថានេះបរិខារបស់បព្វជិតចាំបាច់អាហ្នឹងមានបញ្ញាក្នុងនឹងទៀតហ្នឹងឯងបញ្ញាមុតស្រួចដូចព្រះអនន្តអីអីមកក៏ប្រវត្តិព្រះអនន្តក៏តាកតួងនឹងធ្វើមជុលចេះហ្នឹងឯងហ្នឹងឯង ណាដល់បញ្ញាមុតដូចមជុលអញ្ចឹងណាដោយសារថាមានបញ្ញាយល់ដឹងថាអ្វីដែលចាំបាច់ត្រូវធ្វើនេះអាហ្នឹងបញ្ញាហើយបាសិកាកុជុត្តរានេះគឺចាំបាច់ដែលថាព្រះបច្ចេកពុទ្ធក្តៅពហោះដាក់បាតទៅហ្នឹងក្តៅយើងត្រូវយកអីទ្របមានបញ្ញាយល់ដឹងក្នុងទានហ្នឹងណាធ្វើទានបានទ្រព្យសម្បត្តិតែបង្កប់បញ្ញាក្នុងហ្នឹងហ្នឹងឯងដូចយើងស្ដាប់ពធអញ្ចឹងយើងមានការចេះដឹងក្នុងការធ្វើកឋិនទានយើងមានបញ្ញាក្នុងហ្នឹងអញ្ចឹងមិនមែនឲ្យតែទ្រព្យសម្បត្តិទេមានបដិសន្ធិប្រកបដោយបញ្ញាហើយសិក្សារៀនសូត្រឆ្លាតឆ្លៀសចេះដឹងស្ដាប់ពធសម្រាប់មគ្គផលហ្នឹងឯងបង្កប់បញ្ញាក្នុងហ្នឹងហ្នឹងឯងហើយញាណសម្បយុទ្ធហ្នឹងឯងប្រកបដោយបញ្ញាក្នុងធัวសម្ពុទ្ធេលោកបានចែកព្រះមហាសម្ពុទ្ធជា3ផ្នែកហើយផ្នែកមួយមួយមាន3ចំណែកតទៅទៀតតើព្រះពុទ្ធទាំងនោះមាននៅក្នុងសម័យណាហើយដោយហេតុយ៉ាងណាបានជាចែកយ៉ាងនេះហ្នឹងឯងក្នុងគម្ពីរយើងសិក្សាអំពីពុទ្ធវង្សទៅយើងគ្រាន់តែជ្រាបដឹងថាព្រះពុទ្ធ28ព្រះអង្គហ្នឹងឯងគឺក្នុងផែនដីហ្នឹងមាន4ព្រះអង្គហើយបានយើងសូត្រថានមោមេសពពុទ្ធានំឧបន្នានំមហេសនំតណ្ហង្ករោមហាវីរោមេថង្ករោមហាយសោសរណង្ករោលោកេតោទីបង្ករោចតិនតរោនេះហ្នឹងហើយព្យាករព្រះបរមពោធិសត្វសមេតបណ្ឌិតហ្នឹងហ្នឹងមាន4អង្គប៉ុន្តែមានតែមួយអង្គចុងក្រោយឯដែលព្យាករហើយក្រោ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 យមកទៀតមកដែលព្យាករព្រះបរមពោធិសត្វហ្នឹងឯងឥឡូវ28ព្រះអង្គកាត់3អង្គចេញហើយនៅសល់ប្រហែលសល់25ណាហើយដែលព្យាករព្រះបរមពោធិសត្វដកព្រះពុទ្ធអង្គផ្ទាល់មួយអង្គព្រះកោតមោសក្យពង្កវោនេះណានឹងទៅនៅសល់24អង្គព្រះសម្មាសម្ពុទ្ធ24អង្គដែលព្យាករព្រះបរមពោធិសត្វថាបានជាព្រះពុទ្ធហ្នឹងហ្នឹងឯងអញ្ចឹងបូកសរុបទៅ28ព្រះអង្គហ្នឹងគឺមានដូចថាវីរៈមានវីរៈមានក្រុមដែលលោកមានញាណទៅលោកជ្រាបទៅសំដែងមកពួកហ្នឹងអញ្ចឹងទៅហើយពួកដតីតីទៀតហ្នឹងគឺថាទំនងដែលលោកបានជ្រាបចំពោះថាអតីតាំងសញ្ញាណណាញាណជាចំណែកអតីតៈហ្នឹងហើយលោកជ្រាបចឹងទៅលោកប្រមូលបានជាពួកជាពួកចឹងមកក៏សំដែងដើម្បីឲ្យយើងបានថ្វាយបង្គំទៅហ្នឹងឯងនឹងប៉ុណ្្នឹងឯងចឹងដោយក្តីជ្រះថ្លាបានចូលរួមប្រាក់បុជាវត្ថុទេសនាក្នុងបុណ្យផងហើយមកអង្គនិតមកបន្តិចហ្នឹងហើយបានអានប្រាក់ឲ្យចូលបុណ្យមួយលោកម្ចាស់ទៅសង្កសៈពុទ្ធបរិស័ទជ្រះថ្លាអត់បានជើញទៅនឹករលឹកដែនដីពុទ្ធភូមិព្រះអង្គទ្រង់យាងមកគ្រប់ព្រះអង្គចឹងមានវត្តខ្មែរសង្កសៈលោកម្ចាស់ធាលោកមុនមកក៏លោកមានទទួលញាតិញោមអីសូត្រមន្តនៅពៅមាសផងដែររួចហើយហ្នឹងហើយឥឡូវតមកទៀតសាធុសាធុ។